រានពោញោមរានពោញោមឲ្យសូមធ្វើការរាប់អានចំពោះអ្នកមានអាយុតាមនេះចូលរួមមើលផងមែនទេញោមសុខសប្បាយទេវាមិនដោះឲ្យនឹងអត់សេវាដាច់ទៅវិញនៅឡាយម្ដងទៀតតាមញោមចូលមើលបាន4 10នាក់ហ្នឹងចាំនិយាយញោមដាក់សលេងបានច្បាស់ហ្នឹងមកឡាយមួយថ្ងៃកាប់មួយថ្ងៃកោទេឡាយហ្នឹងបានញោមថ្ងៃមុនគាត់មកលេងគាត់ទិញអានេះឲ្យនេះមុនដាក់កាសដាក់មិចនិយាយនោះពិបាកពេកព្រោះលោកញោមប្រាប់ថាអត់លឺបន្តិចលឺបន្តិចញោមក៏រនេះមកប្រគេនស្រួលអឺនៅក្នុងពេលជប់នេះអាត្មាចង់និយាយបញ្ហាអំពីថ្ងៃមុនខ្លះដែលញោមចូលរួមមើលឲ្យគាត់ស្រួលគាត់បានឆ្លើយគាត់អស់ផងគាត់ស្រួលដល់រហូតនិយាយតែដេញតតនេះអញ្ចឹងញោមមានអីសាកសួរញោមអាចសួរនាំបានពេលចង់បញ្ចប់ចិត្តបញ្ចប់អ្វីដែលអាត្មានិយាយអាត្មានឹងឆ្លើយឲ្យហើយហើយក៏មិនប្រកាសថាបានជួបជុំនោះដែរជំនួសណាសល់ទុកថ្ងៃក្រោយទៀតអាត្មាចង់បកស្រាយអំពីសំណួរញោមស្រីម្នាក់គាត់សួរតាមឆាតបាទមិននិយាយពយល់គាត់ទេមិនដឹងថាថ្ងៃណាគាត់បានយល់ទេគាត់វានៅជាប់ទៅក្នុងជំនឿគាត់ជាប់ទៅក្នុងជំនឿរឿងខ្មោចព្រាយអាគមអមអាមនេះហើយគាត់ចេះតែសួរដេញដោលថាតើគាត់ត្រូវធ្វើបែបម៉េចពីដើមឡើយគាត់ធ្លាប់ជឿទៅក្នុងរឿងចង់ចង់ក្នុងនៃចឹងដល់ពេលថ្ងៃក្រោយមកហ្នឹងចង់ដកខ្លួនចេញហ្នឹងប៉ុន្តែវាអត់ឆ្លាស់មិនដឹងទៅដកខ្លួនអីម៉េចវាចេះតែមានអារម្មណ៍ថាដូចត្រូវស្អីគេបៀតបៀនចឹងញោមធ្លាប់ហ្នឹងញោមណាដែលធ្លាប់សេពគប់រឿងអស់ហ្នឹងពីដើមឡើយសេពគប់ជើងពៀនជើងធូបសេពគប់គ្រូបារមីហ្នឹងដល់ពេលចាប់ផ្ដើមញាក់ខ្លួនចង់ដកខ្លួនចឹងវាមកឲ្យយើងមកមិញអញ្ចឹងវាទៅវាអត់ចង់លែងយើងហេតុជាយើងបរិស័ទចំណិតអញ្ចឹងនៅវាដូចញោមធ្លាប់ឧទោទេឧទោថាយើងនៅក្មេងធ្លាប់ប្រឡូកប្រឡាក់នឹងអ្នកលេងណាប្រឡូកប្រឡាក់នឹងអ្នកលេងហើយយើងវាធ្លាប់បានឲ្យអ្នកលេងស៊ីចុកឲ្យនេះឲ្យនោះពួកអ្នកលេងហ្នឹងវាហាក់ស៊ីវាសុបាយរំជ្រៀងវារត់ដូចតាយើងដល់ពេលយើងចង់ដកខ្លួនវាអត់ចង់ឲ្យដកវាជារកកលធ្វើបាបឯងអានោះវារបៀបអញ្ចឹងដែរខ្ញុំពួកអ្នកធ្លាប់គ្រប់គ្រូបារមីធ្លាប់មានទធាត់ដូងធ្លាប់មានស្អីនៅពីលើហឹងឲ្យស្វាយគុំដល់ពេលថ្ងៃក្រោយមកភ្ញាក់រលឹកចង់ដកខ្លួនវាគេមិនឲ្យមកចេះតែតាមយាយយាយអញ្ចឹងហើយក៏សួរអាត្មាតើធ្វើម៉េចទៅឲ្យបាត់រឿងអស់អាត្មានិយាយឲ្យញោមទទួលដឹងបងប្អូនថារឿងចង់ចង់មានមែនមិនមែនមិនមានទេរឿងនោះពិតជាមានមែនប្រភេទសត្វដែលវាប្រស័យនឹងមនុស្សហើយទាយកប្រយោជន៍ពីមនុស្សទេពគប់នឹងមនុស្សនោះវាមានចឹងមែន
មានតាំងពីណាពីនៃសម័យព្រះមកកូកដីបានថាប្រសាមពុទ្ធព្រះអង្គអត់សំដែងរឿងអស់នោះទេយូរយូរធម្មទេសនាទៅមានចូលតកតងក្នុងរឿងតិចតួចព្រោះវាជាបច្ច័យអីទេខ្ញុំឬពួកខ្លះប្រពន្ធអ្នកត្រាដឹងព្រះអង្គដឹងគ្រប់តែរឿងហ្នឹងមិនមែនមិនដឹងស្អីក៏ដឹងអ្វីណាដែលព្រះអង្គចង់ដឹងដឹងទាំងអស់ញោមដឹងហើយពេលដែលប្រពន្ធត្រាដឹងថ្មីត្រាដឹងដំបូងពេលនោះព្រះអង្គប្រើការពិចារណាមើលចក្រវាលពិចារណាមើលត្រៃលោកហ្នឹងគ្មានរឿងណាដែលប្រពន្ធដឹងឯក្នុងគណៈនោះប្រពន្ធដឹងគ្រប់រឿងមកបានចាប់ពីពេលនោះមកព្រះអង្គតែងដឹងរឿងដែលព្រះអង្គចង់ឯងខ្ញុំប្រាប់តាន់ពេលដែលប្រពន្ធត្រាដឹងដំបូងព្រះអង្គជម្រះនៅទឹកចក្រភពណាពេលនោះអ្វីក៏ប្រពន្ធដឹងដែរនៅលោកាហ្នឹងនៅលើលោកាហ្នឹងប្រពន្ធដឹងទាំងអស់មានចន្លោះឯក្នុងគណៈនោះប៉ុន្តែចាប់តាំងអំពីពេលនោះមកព្រះអង្គតែងតាមដឹងរឿងដែលព្រះអង្គចង់ដឹងតែប៉ុណ្ណោះរឿងណាដែលវាអត់ប្រយោជន៍ទេប្រពន្ធឃើញថាអត់មានប្រយោជន៍ទេព្រះអង្គមិនដឹងឡើយព្រះអង្គអត់តាមដឹងទេប៉ុន្តែវាចម្លែកឲ្យយើងម្នាក់ថាយើងអាមិនសូវដឹងអីសោះណាដឹងបានពី3រឿងហ្នឹងប៉ុន្តែចំណុចដឹងនៅរឿងខ្លះដែលវាអត់ប្រយោជន៍សោះតាមស្វែងរកតាមរុករកសួរដេញដោលចង់បញ្ចប់សອບគ្រប់ហើយរកខ្លឹមសារអត់មានលិញបានវិញបានប្រឡាក់របៀបអញ្ចឹងចង់ដឹងរឿងនេះចង់ដឹងរឿងនោះអនុវយ៉ាងម៉េចតើនេះវាប្រកែម៉េចទៅតើតែអញ្ចឹងដូចមនុស្សវាចំណូលអាចឹងមកហើយតើឃើញណាផ្លែករត់ចូលទៅកន្លែងហ្នឹងដល់ពេលទីបញ្ចប់នៃការចង់ដឹងចង់លឺនោះវាស្មានបានអីបានតែរឿងភ័យខ្លួនតើមកប្រឡាក់អីលៀងជ្រះអីចឹងតើមកវាតែអញ្ចឹងបានជាអាត្មាធ្លាប់លើករឿងរ៉ាវញោមស្ដាប់ពីមុនធ្លាប់ជិះឡានមួយញោមស្រីម្នាក់និយាយរឿងខាងក្រៅតិចទៅឆ្លងកាត់ខេត្តពោធិ៍សាត់មានផ្ទះមួយនោះគេហៅផ្ទះខ្មោចខាងនៅម្ដុំណាទៀតអាត្មាប្រចាំដឹងពោធិ៍សាត់នៅណាក៏ដោយក៏គេកោតដែរនៅកន្លែងហ្នឹងតែថាជិះឡានកាត់មុខហ្នឹងទៅអោនក្បាលទៅក្រែងបារមីអីមិនដឹងទេហើយគេយកចិត្តដីគេធ្វើអាតូបដូចរៀនអ្នកតាមួយមួយមួយទៅដាក់ថ្វាយផ្ទះហ្នឹងប្រកបគុណផ្លូវចិត្តបើណាប្រកបគុណណាបើដឹងថាប្រកបគុណអ្នកនឹងផ្ទះហ្នឹងដល់ពេលចៃដនជីឡានកាត់តាមនោះយោមស្រីគាត់សួរគាត់សួរចេះខ្ញុំស្ដាប់សំណួរគាត់ឲ្យតាន់ណាខ្ញុំស្ដាប់សំណួរគាត់តាន់ថាមនុស្សវាឆោតឬមិនអាត្មានិយាយហ្នឹងគាត់សួរថាលោកម្ចាស់ឬថាកន្លែងនោះវាមានស្អីមានស្អីមែនឬមិនមែនហើយចុះបើយើងចូលទៅកន្លែងហ្នឹងតើយើងមានវិធីការពារខ្លួនអត់មិនខ្ញុំចូលសំណួរគាត់សួរដែរគាត់ថាបើយើងសុកសុកយើងចូលទៅកន្លែងហ្នឹងតើយើងត្រូវធ្វើយ៉ាងម៉េចការពារខ្លួនយ៉ាងម៉េចដើម្បីកុំឲ្យពួកនោះវាបៀតបៀនយើងបានអាត្មាឆ្លើយថាវិធីការពារខ្លួនហ្នឹងមិនអាត្មាសួរគាត់វិញសួរថាខ្ញុំចូលទៅអីដល់ពេលសួរគាត់ទាំងគាត់រំដឹកតបសំណួរយើងថាចូលទៅទៅអីបើដឹងតែកន្លែងនោះយើងចូលទៅទៅអីដាក់ខ្លួនឯងចូលហើយបង្កើតបញ្ហាសួរថាតើត្រូវធ្វើម៉េចដើម្បីការពារអន្តរាយផ្សេងផ្សេងមើលឃើញកើតជុំវិញខ្លួនហើយអាត្មាទេអាត្មាសួរគាត់ថាចូលជុំមានការអីហើយផ្លូវកោកដីនេះដូចយើងជិះឡានឆ្លងកាត់យើងទៅណាមានកិច្ចការនោះបញ្ញាប់ទៅណាទៅណោះជាចូលទៅទៅអីចូលទៅតាំងសួររករឿងការពារអាកន្លែងហ្នឹងញោមសាក់ញោមមិនដឹងមើលខ្ញុំមនុស្សមិនតិចទេអារឿងអត់ប្រយោជន៍អត់ខ្លឹមសារហ្នឹងឲ្យតែផ្លែក
ចណូលយកខ្លួនទៅរុកនេះអានេះមិនអានេះមិនតោះវាយ៉ាងមិនទេវាប្រកែអត់យកខ្លួនទៅរុករួចតាំងរកខ្លួនការពារតែបើយើងចូលទៅទាំងហ្នឹងហើយតែយើងពាក់ស្អីយើងធ្វើស្អីយើងសោតមិនក្នុងពុទ្ធសាសនាមានវិធីបែបណាទេដើម្បីការពារដើម្បីរេរាំងមកជាឆ្ងល់ចុះបងយើងកុំរវល់ដល់ហ្មងមិនបើយើងកុំរវល់គ្រប់ទៅគ្នាអញ្ចឹងអត់រវល់រឿងយើងចង់ឲ្យទៅឃើញហេខ្ញុំអត់រវល់ទេអាណាក៏មិនរវល់អាណាក៏មិនរវល់ចុះពួកគេទៅណាខ្ញុំគិតថាផ្ទះនេះក៏គេមិនរវល់ផ្ទះនោះក៏មិនរវល់ណាក៏រវល់តែវាទៅស្ថិតឯណាវិញគិតថាបើអាណាក៏មិនរវល់ដែរនេះប៉ុន្តែមនុស្សយើងវាប្លែកតែអាត្មាលើកឡើងស្តៀងស្តៀងទៅគ្នាទេចូលចិត្តយកខ្លួនទៅប្រឡាក់រួចតាំងមកសួររកគ្រឿងការពារគ្រឿងដកខាត់ទៅវិញទៅធ្វើខ្លួនឲ្យហត់មកសតុបហើយតាំងរត់មករកឆ្នាំជាបាអេដូចចម្លែកដែរវាដូចអ្នកលេងអញ្ចឹងខ្ញុំចំណាំមើលអ្នកលេងបើដេកតែផ្ទះមិនទៅដើរលេងគេទេអត់មានបញ្ហាទេប៉ុន្តែឲ្យទៅឃើញកន្លែងណាគេកាប់ចាក់នេះតាំងចំណូលទៅសិនដល់ពេលតែទៅដល់ហើយតាំងស្វែងរកស្អីការពារខ្លួនសម្ដែងរិទ្ធតើស្អីនៅបើការពារខ្លួនយើងនឹងកាត់មិនមុតដុតមិនឆេះអញ្ចឹងយើងទៅកន្លែងទីវាយក្បាលក៏មិនបែកអញ្ចឹងអាត្មាជាប្រកាសសំរួលថាចុះបើកុំទៅមកទៅវាយ៉ាងម៉េចឃើញតែនឹងយើងដើរជឿទៅនោះបើថាគេមកទៅនឹងយើងដើរជឿទៅទៀតអញ្ចឹងណាចាំបាច់ទៅរកគ្រឿងការពារអីនាំហត់ទៅបានថាមនុស្សផ្លាច់ផ្លាច់មែនដោយសារតែកំណត់ខាងដើមនោះអត់វាត្រូវតំណងបានចេះតែមានបញ្ហាហ្នឹងនោះស្រីបែរគេគាត់ធ្លាប់គាត់ធ្លាប់ទៅប្រឡូកប្រឡាក់គាត់ធ្លាប់ទៅជឿរឿងយ៉ាងហ្នឹងណាឲ្យទៅឃើញកន្លែងណាផ្លែកអីបន្តិចទៅຕົកត្រុកហ្នឹងរត់ទៅពឹងពាក់កន្លែងហ្នឹងដល់ពេលវាទៅជាប់មានបញ្ហាចង់ដោះខ្លួនវិញដោះអត់បានវាវានិយាយខ្ញុំប្រាប់តនេះបាននិយាយថ្មលើករឿងរ៉ាវញោមស្រីដែលជីកឡានមួយគ្នាហ្នឹងគាត់សួរថាបើយើងចូលទៅតើយើងការពារមិនទៅគាត់កំពុងតែគោះក្បាលគាត់កំពុងតែខ្វល់ខ្វាយថាតើយើងការពារអត់មិនជាបាល់អត់មិនហើយអាត្មាក៏សួរគាត់វិញថាទៅទៅអីបើយើងជិះឡានតាំងហើយទៅទៅអីយើងកុំរវល់ល្មងទៅចាំបាច់ទៅឲ្យរោឆ្នាំទៅអីវាយ៉ាប់អញ្ចឹងហ្នឹងមនុស្សម៉ែយើងមិនតិចអ្នកទេខ្ញុំដឹងឲ្យមនុស្សមានរសនិយមមិនដូចគ្នាទេសម្រាប់ពួកមនុស្សដែលសម្បូរដោយមិឆាតធិល្ងងច្រើនមិនសូវយល់មិនសូវដឹងរសនិយមរបស់គេគឺអ្វីដែលផ្លែកស្អីក៏ដោយតែប្លែកញោមបើសិនណាញោមចង់បានល្បីតាម Facebook តាម Page តាមអីណាគេថាល្បីសប្ងៃនេះសម្រាប់ប្រជាជនយើងដែលមានអត្តចរិតមិនសូវចង់ដឹងលឺរឿងងងណាឲ្យតែរឿងនឹងប្លែកភ្នែកគាត់គឺគាត់ចាប់អារម្មណ៍ហើយឲ្យតែរឿងនឹងប្លែកគឺគាត់រត់ចោលដូចពមៀងគេច្រាមឧបមាទៅដូចពមៀងស្គប់លើឲ្យតែប្លែកដឹងតើទៅរវល់ដល់ពេលទៅរវល់មានបញ្ហាតាំងរកវិធីដោះតែអញ្ចឹងរសនិយមរបស់ពួកមនុស្សដែលងងច្រើនគេហៅថាមោហចរិតគឺអ្វីដែលប្លែកឲ្យតែប្លែកអត់ទាន់បែងចែកថាខុសត្រូវហើយមានប្រយោជន៍អត់ចាំបាច់អត់តាក់តងអីនឹងអញតាក់តងនឹងចានឆ្នាំងចក្រានបាយទឹកអីអត់ឬមិនតាក់តងទេអីចឹងគ្រប់គ្រប់វាមកពីណាគឺអត់ចឹងទេឲ្យតែប្លែកដឹងទៅដល់ពេលទៅដល់ប្រឡាក់មានបញ្ហាទាំងមសួររស់ឆ្នាំធ្វើមិនទៅព្រះអង្គជួយផងដូចគុណជួយផងតើមានមុនមានវិធីទេបំបត្តិទៅវិញអាត្មាក៏ចេះតែនឿយថាចុះពីដើមដល់ខ្ញុំទៅរវល់ស្អីឲ្យតែឃើញកន្លែងផ្លែកដឹងទៅអញ្ចឹងហើយមកសួររកឆ្នាំនេះរសនិយមថារសនិយមសម្រាប់ពួកមនុស្សដែលមានរាគៈចរិតតបោនៃការត្រេកត្រាលរសនិយមរបស់គេគឺរបស់ដែលប៉និតមិនថាល្អមិនថាក្រទេឲ្យតែប៉និតអានឹងតែគេចំណូលហើយអានឹងទៅមកពួកទៅដល់ពេលរសនិយមរបស់ពួកមនុស្សដែលតបោដោយកំហឹង
គឺអ្វីដែលវាបាត់ប្រាយអ្វីដែលវាដល់កំពូលអ្វីដែលវាដល់កំពូលអ្វីដែលវាអក្រិតហ្នឹងគឺចំណូលហើយជួនកាលមិនបែងចែកពីខុសពីត្រូវល្អអក្រក់ទេហើយតែថារបៀបដូចថាបែបក្លាហានណាបែបសំដាយលើភាពអស្ចារ្យហ្នឹងគឺរត់ទៅវាផ្លែផ្លែគ្នាអញ្ចឹងហ៎ឥឡូវអាត្មាមិននិយាយរឿងសាស្ត្រនិយមមិនទេចង់និយាយអំពីវិធីបន្សាត់បងតាមដែលគាត់សួរខ្លះឥឡូវចេះនិយមប្រសិនបានញោមជ្រុលទៅហើយប្រសិនបានញោមជ្រុលទៅហើយអាត្មានិយាយរឿងជ្រុលទៅហើយធ្លាប់ទៅប្រឡូកប្រឡាក់ធ្លាប់ទៅលវលរឿងស្អីដែលពើឃើញវាធ្វើឲ្យកើតទុកនោះអបិយជំនឿបែបប្រដេប្រដាស់ណាបាទមនុស្សដែលគេគិតត្រូវគឺថាគេអត់លវលតបងមករួចខ្លួនដូចពួកអឺរ៉ុបអញ្ចឹងគាត់ធ្វើលើគ្រប់លោកមានណាគេលវលអឺរ៉ុបតារេក៏មនុស្សពលជប៉ុនក៏លវលពួកបារាំងពួកអូស្ត្រាលីពួកអង់គ្លេសវិញមានលវលបងដល់ពេលវាអត់លវលវិញមានបញ្ហាទេមានបញ្ហារឿងយ៉ាងហ្នឹងអត់ស្មៃយើងសាក់យ៉ាងចាប់ពីថ្ងៃហ្នឹងទៅលវលទៅរឿងសង្គមទេលវលទៅរឿងណាដែលវាប្រយោជន៍ជាប់ដោយខ្លួនឯងវាស្ដែងប្រយោជន៍ដោយមនុស្សទូទៅណារឿងដែលលមកគិតឃើញអារឿងយ៉ងយ៉ងអីលែងពលមានតែបញ្ហាអន់ត្រូវបាត់ទៅឯងបានវាអត់មានអញ្ចឹងវាចេះតែលើលវលរួចហើយកើតបញ្ហាឥឡូវប្រសិនបើញោមមានបញ្ហារួចហើយប្រសិនបើយើងប្រឡាក់រួចហើយវាមិនជំរះចិត្តបានវាកង្វល់ដោយរឿងអមនុស្សរឿងអីនោះអាត្មាប្រាប់វិធីទៅចុះទី1រឿងដែលត្រូវធ្វើបំផុតគឺអ្នកត្រូវផ្ដាច់តអ្នកតំណងអំពីរឿងនោះអស់នោះឲ្យអស់ដែលត្រូវធ្វើតំបងដៃខ្ញុំដៃអាត្មាខ្ញុំស្អាប់ឲ្យទាន់ណាប្រសិនបើយើងធ្លាប់ប្រឡូកប្រឡាក់ក្នុងរឿងនោះហើយសពថ្ងៃនោះនៅមានមន្ទិលវាចេះតែមានអារម្មណ៍មិនស្រួលចេះតែយល់ថាដូចជាស្អីនឹងអមនុស្សឬស្អីស្អីដូចខ្លួនឯងធ្លាប់បូជាពីមុនវាចេះតែតាមយ៉ាងខ្ញុំដល់ពេលយ៉ាងរឿងដែលត្រូវធ្វើដំបងដៃបំផត់អ្វីដែលជាប់តាក់តងដែរនោះកាត់ចោលឲ្យអស់រាប់តាំងពីវិធីសោតគ្រឿងបូជាក្បួនតំណមគ្រូតំណាក់តំណមបុគ្គលគឺទៅឆ្ងាយក្នុងកវតដំបងដៃគឺថាត្រូវដកខ្លួនទៅបើមិនដកខ្លួនទេគ្មានឋានៈដាក់ទេដូចញោមសួរសួរអញ្ចឹងណាចុះបើខ្ញុំកណានៅតែដេកផ្ទះខ្មៅនឹងមិនទៅណាសោះឧទោតើមានឋានៈបកែមកពីណាមានលោកណាប្រហែលបកែនៅកូនជុកព្រះជួយបានអត់មានយន់ព្រះវិញណាបល័យព្រះអង្គណាដាក់ទៅរួចទៅបកែលើគេបើញោមមិនទាន់ដកខ្លួនចេញទេមានឋានៈណាជួយទេញោមរោគប្រភេទពួកខ្លះវាទៀមទាយើងវាចាក់ទៅតំចំណីដើរចេញពីកន្លែងក្នុងសិនបានជាបាលជាតិហើយរឿងជំនឿរឿងស្អីដែលនាំឲ្យភិតភ័យនោះណាបើញោមនៅតែស្ពះជើងធូបនៅតែស្ពះបាយសីនៅតែគោរពនៅតែតាក់តងគ្រូនោះទេណាមិនបាត់ទេអត់បាត់ទេឬការផិតភ័យផ្លូវចិត្តនេះអត់បាត់ទេរឿងកង្វល់ផ្លូវចិត្តនេះអត់បាត់ទេរឿងដែលត្រូវធ្វើដំបូងទី1ប្រការទី1គឺថាឆ្ងាយពីពួកនោះទាំងអស់អត់និយាយរកអត់យកភ្នែកមើលអត់ទទួលដឹងលឿនទាំងអស់ដឹងតែពីគិតអត់ខ្វល់រឿងត្រូវទី1ត្រូវធ្វើគាត់ណាឥឡូវប្រសិនបើធ្វើរឿងទី1នឹងហើយគឺថាយើងមិនជាយើងមិនរវល់មិនខ្វល់មិនខ្វាយមិនគិតគូរវាហើយមិនដែរតាក់តងមិនដែរដឹងលឿនទាំងអស់ប៉ុន្តែមិនទើលផ្លូវចិត្តនៅតែមិនទាន់ជ្រះប្រការទី2មានតែការតម្កល់នៅការងារដែលជាកុសលចង់និយាយថារករកការងារណាមួយរកទង្វើណាមួយដែលវាជាបុណ្យកុសលដែលវាជាប្រយោជន៍ដូចថាជាការងារជួយមនុស្សអញ្ចឹងទៅត្រូវរកការងារណាមួយជាប្រចាំថ្ងៃឲ្យធ្វើរឿងនឹងកំខានធ្វើរាល់ថ្ងៃទៅដល់ម៉ោងធ្វើវាដល់ម៉ោងធ្វើវាឧទាហរណ៍ដូចអាត្មាមានការងាររបស់អាត្មាអញ្ចឹងណាវាខានថាដែរប៉ុន្តែក្នុងប្រចាំថ្ងៃខ្លួនឯងត្រូវតែធ្វើការឡាយដេរឿងណាដែលមានប្រយោជន៍បើទោះបីតិចច្រើនឲ្យកើតប្រយោជន៍ដល់គេហ្នឹង
ចាត់ទុកថាជាការងារមានខ្លឹមសារសម្រាប់ខ្លួនឯងប្រចាំថ្ងៃញោមអាចធ្វើរឿងយ៉ាងបានដែរហើយទៅរឿងណាដែលចេញជាប្រយោជន៍ចេញជាបុណ្យកុសលចេញជាទឹកដីល្អដល់ជនដទៃនឹងត្រូវរកការងារនឹងមួយដាក់ខ្លួនឯងហើយធ្វើរាល់ថ្ងៃតិចក្តោច្រើនក្តោឲ្យតែបានរាល់ថ្ងៃនឹងបើចង់ដកខ្លួនណាមិនក្រាន់ហើយធ្វើវិញទៅកុំឲ្យយ៉ាងជាដេកចឹងធ្វើមិនទៅនោះរត់តរោតនេះតិចរត់តរោតនោះតិចអត់ចប់ទេអត់ចប់ទេអាត្មាជួបប្រទេសមកច្រើនហើយអ្នកដែលធ្លាប់ប្រឡាក់ខ្លួនទៅក្នុងរឿងនោះចង់ដកខ្លួនវិញរត់តនេះតិចរត់តនោះតិចលោកត្រោចទឹកតិចទៅរកខ្សែគាថាពាក់តិចទៅរកគ្រូនេះតិចទៅរកគ្រូនេះតិចអត់ចេះចប់ទីមួយត្រូវធ្វើខ្លួនឲ្យឆ្ងាយពីពួកហ្នឹងលែងរវល់គ្រប់យ៉ាងមកលែងដឹងលែងលើបាត់ទ្វារផ្ទះប្រសិនបើបាត់ទ្វារផ្ទះបងហើយនៅតែមិនស្ងប់ទេរកការងារណាមួយដែលជាកុសលដែលជាបុណ្យដែលជាប្រយោជន៍ការងារជួយគេហ្នឹងតម្កល់វាក្នុងជីវិតធ្វើវារាល់ថ្ងៃយ៉ាងហោចណាស់ឲ្យបាន10នាទីក្នុងមួយថ្ងៃធ្វើរាល់ថ្ងៃទៅនឹងទី2នេះខ្ញុំនឹងវិធីទី2ប្រសិនបើទី2ហ្នឹងហើយនៅតែមិនស្រាក់មិនស្រានទៀតនៅតែជាប់ក្អែលទៀតវិធីទី3ការសង្កត់ចិត្តដោយកម្មដ្ឋានការសង្កត់ចិត្តដោយកម្មដ្ឋានគឺការចម្រើនសមថៈវិបស្សនាទៅផ្លូវបែបនោះបើញោមធ្វើ3នឹងបានខ្ញុំគ្មានទេរឿងអត់ហ្នឹងគ្មានអាណាទៅបៀតបៀនក៏បានមិនថាអមនុស្សមកពីណាក៏ដោយស្អីមកពីណាក៏ដោយគ្រូបារមីគ្រូយន់អាណាស្អីដែរគឺធ្វើញោមគឺធ្វើអីញោមអត់បានឲ្យតែញោមធ្វើរឿង3នឹងបានញោមក្រាបឲ្យតាន់ខ្ញុំអាត្មានិយាយនឹងឲ្យញោមយល់សំណួររបស់ញោមគាត់សួរប្រសិនបើអ្នកណាមួយធ្លាប់ទៅប្រឡូកប្រឡាក់ក្នុងរឿងអស់ហ្នឹងជំនឿងប់ឆ្លប់ទៅជាសាវៈក្នុងរឿងអស់នោះហើយចង់ត្រឡប់ថយក្រោយត្រឡប់មកហើយវាមិនកលាស់ចិត្តវាចេះតែមានស្អីតាមធម៌អញ្ចឹងតង្វល់ផ្លូវចិត្តមើងឃើញចេះតែផិតចេះតែភ័យចេះតែអារម្មណ៍មិនល្អចេះតែខ្លាចចេះតែស្រីវចេះតែនឹករឿងអតីតរឿងដែលញោមត្រូវធ្វើដំបូងដៃគឺថាកាត់ចោលពួកនឹងឲ្យអស់ធ្លាប់តាក់ទងអ្នកណាគ្រូណាប្រាជ្ញាតំណងបាយសីជើងធូបពីងវាយបាយចោលអស់តែបោះកាត់ចេញបល័យសោតលិចចោលអស់គឺថាធ្វើមិនឲ្យតែដាច់ចលាស់ពីពួកហ្នឹងកាត់ចោលអស់តណៈតណងទាំងប្រមាណកាត់តណៈតណងទី1ដល់ពេលទី2ប្រសិនបើមិនចលាស់ចិត្តទេវិធីទី2រកការងារជីបនកុសលដូចថាខ្វល់ខ្វាយឬសង្គមអញ្ចឹងណាចាប់ដើមមូលវងឬផ្សេងផងរកការងារណាដែលវាជីបនកុសលមានប្រយោជន៍ហ្នឹងក្នុងមួយថ្ងៃត្រូវធ្វើវាឲ្យបានយ៉ាងតិចណាកលាស់មកឬ10នាទីរាល់ថ្ងៃដល់ពេលទី3ប្រសិនបើបែបនងហើយនៅតែមិនសូវស្រួលផ្លូវចិត្តទេក៏3ទៅកម្មដ្ឋានទៅកន្លែងណាដែលគេមានកម្មដ្ឋានទៅទៅក្នុងទីបើញោមធ្វើរឿង3នឹងបានខ្ញុំគ្មានទេបញ្ហាបញ្ហាដែលជាប់រឿងអស់នោះលែងមានហើយញោមណាដែលចំណាំតែខ្លាចណាកណាយេកណាយកដូចគុណអូយដូចថាអួយទៅចេះតែលឺគេហៅអីយ៉ាងចឹងខ្ញុំមិនខ្វះទេចាចាគេគាត់ធ្លាប់ទៅប្រឡូកប្រឡាក់ឬនោះចេះតែជាប់អារម្មណ៍ឡងមកវិញចាំងដេកយល់សពចាំងមើលមេអានេះគេពីយល់សពទីអានោះគេកេះប្រាប់បន្តិចអាបារមីនោះវាខ្សឹបមកពីចង្ងាយបន្តិចឯនេះនោះហើយខ្លាចខ្មោចផងខ្លាចអីផងណាជំនឿប្រដេកប្រដាទៅពីទៅពីអត់ឆ្លាស់ហោះញោមធ្វើរឿងនឹងឲ្យ3នឹងឲ្យបានបើញោមធ្វើរឿង3នឹងបានហើយធានាមានណាមួយមកធ្វើអីខ្ញុំទៀតទេញោមដឹងហ្នឹងពួកគ្រូអាគុំពួកអ៊ំអាមិនដែលវាមានអត្តពលវាចេះតែធ្វើនៅនេះធ្វើនៅនោះណាពីដើមវាធ្លាប់មានយ៉ាងម៉េចដែលវាធ្វើនៅនេះធ្វើនៅនោះបានវាតាក់ទងនឹងរឿងរិស័យរបស់អ្នកនងវាអត់ពាក្យថារិស័យរបស់អ្នកនងអត់ទី1គំនិតអត់អ្នកនងនៅតែមិនប្រងប្រវត្តិចោលវាដល់ពេលមិនប្រងប្រវត្តិចោលវាអញ្ចឹងវាសំមុខនឹង
និងអាគ្រូអស់នោះវាធ្វើហើយខ្ញុំដឹងហើយពួកអឺរ៉ុបបើសិនវាមានបញ្ហាឈឺពោះក្រពះពោះវិញវារត់ទៅប៉ែតហើយតែស្អីតើតើវារត់ទៅប៉ែតវាទៅឆ្លោះវាទៅហែកវាទៅវះរត់ទៅអត់ឃើញដល់ពេលអញ្ចឹងពួកអស់ហ្នឹងវាមិនអាចអាស្រ័យពួកបារាំងពួកអឺរ៉ុបនឹងបានទេអញធ្វើវាទៅវាមិនវល់ទៅរកគ្រូដើម្បីបានតំណែងធម្មតាអញធ្វើវាមួយវាត្រូវបានអីមកវិញវារត់ទៅរកគ្រូនេះគ្រូនោះដាក់តំណែងនេះដាក់តំណែងនោះប៉ុន្តែបារាំងអឺរ៉ុបវាអត់អញ្ចឹងផងហើយតែឈឺពោះទៅប៉ែតឈឺពោះទៅប៉ែតលេបឆ្នាំដល់ពេលអញ្ចឹងអត់មានប្រយោជន៍ត្រូវព្យាយាមនឹងពួកវាទេអញ្ចឹងបានទីពួកគ្រូបារមីគ្រូស្អីស្អីនឹងវាស្មាននៅក្នុងពួកអឺរ៉ុបនោះណាវាចង្រៃអីតែរឿងស្រុកយើងនេះដែលមកដល់សម័យបែបហ្នឹងហើយនៅតាមលោកលេខហ្នឹងដោយសារអីដោយសារកំណត់យើងវាអត់ទេសៃយើងវាអត់គឺយើងទៅលពលវាដល់ពេលទី2ធាតលងងជាតិជាមនុស្សលងងនេះដែលឆាប់ជឿដែលឆាប់សវាចាប់យកនៅអវ័យដែលវាមិនទាន់ដឹងហេតុផលណាអានោះក៏ត្រូវបានវាជន់ដែរតែបើញោមសម្បូរដោយការចេះដឹងស្ដាប់ហេតុស្ដាប់ផលគេបញ្យលវិធម៌វិអាពីរឿងកំណត់ទស្សនៈច្រើនជាមនុស្សមានស្មារតីធ្វើអីយ៉ាងទេធ្វើអីកើតទេចង់ធ្វើអីដេកទៅទឹកឲ្យធ្វើធ្វើកើតផងបើវាចិត្តទៅធ្វើអញ្ចឹងបានមែនទេវាធ្វើពួកអក្រក់មកបោះហើយពួកដែលបៀតបៀនហ្នឹងដូចពួកតាមព្រៃភ្នំតាមអីចឹងគេយកដីយករ៉ែមកធ្វើផងខ្លាំងយ៉ាងនោះវាធ្វើអីដល់កូនក្មេងធ្វើដល់អីមនុស្សចាស់ឈឺតេតតេមិនរឿងតពួកយ៉ងយ៉ងរឿងតពួកចក្រានជើងឆ្នាំក្បែរគ្នានោះមិនគំរឿងពួកអ្នករកដីនោះទៅថាវាធ្វើអីកើតដូចថាពួកគេអត់រវល់អញ្ចឹងណាពួកគេអត់រវល់ក្នុងរឿងនោះវាធ្វើអីកើតខ្ញុំយល់ហើយវាអាចនឹងធ្វើបាបពួកមនុស្សប្រភេទអស់យ៉ាងបានដោយសារទីមួយពួកនឹងទៅរវល់វាជំនឿក្នុងវាដល់ពេលទី2ធាតលងងច្រើនអត់មានហេតុមានផលឲ្យទៅឃើញច្បាស់ឃើញច្បាស់ដល់ពេលទី3ជាតិជាមនុស្សដែលមិនសូវមានសតិសតិមិនសូវនឹងខ្លួនឈឺច្រើនអីច្រើនតែប្តីតែប្រដារំទៅនឹងខ្លួនហ្នឹងគឺបានឱកាសហើយដល់ពេលទី4វាជាប់ដោយកម្មវាជាប់ដោយកម្មនៃការចងពៀរដល់ពេលយើងផុតធរអស់ហ្នឹងហើយខ្ញុំមានអីបានទេអញ្ចឹងខ្ញុំកុំទៅរវល់វាទៅចាប់ហើយបើសិនតែខ្មែរយើងក៏វត្តចោលរឿងអស់ទៅដឹងថាវាអភិវឌ្ឍកំណត់ខ្លួននៅក្នុងភាពជាក់ស្ដែងទៅមានអ្នកណាគេធ្វើអីយើងបានទេមានអ្នកណាគេធ្វើអីយើងបានទេខ្ញុំជួបខ្លាចទាំងរឿងហ្នឹងទៅប៉ុន្តែវាណាស់តែយើងនឹងឯងចេះតែយកខ្លួនទៅប្រឡាក់រួចហើយរត់ទៅរកឆ្នាំការពាររបៀបដូចឧបមាថាយើងចេះតែលោតចូលទៅក្នុងផុកទៅពេលកើតលំហហើយទាំងរត់ទៅរកឆ្នាំរកឆ្នាំបានហើយទៅលៀបទៅលូតផុកក្នុងដងទៀតទៅដេកក្នុងផុកហើយទាំងរកឆ្នាំលៀបបន្ទប់នោះស្មោកគ្រោកសត្វតរោគម្ដាយពួកហើយរកឆ្នាំលៀបមិនគួរវាជាដែរគួរក្បាលរបស់ញោមមាននៅតែជឿជាក់ថានោះវាមានហើយវាមានតែអ្នកតំណងជាមួយយើងយើងអាចបានស្អីវាវាបានស្អីពីយើងណាឲ្យតែនៅស្វាគមន៍ជាមួយវាទេគឺអត់ចប់រឿងទេតែបើញោមប្រវត្តិចោលវាមកថាវាមិនតាក់ទៅនឹងអញអញមិនតាក់ទៅនឹងវាអត់មានប្រយោជន៍ដល់វាគឺចប់រឿងមកតែបានទេអញ្ចឹងខ្ញុំគួរយល់ឡើងនឹងផងមនុស្សយើងក៏ដិតផ្លែកផ្លែករឿងដែលអត់ប្រយោជន៍យកខ្លួនទៅដាក់យកខ្លួនទៅដាក់ហើយតាំងសួររកតើរកវិធីដោះអ្មេចអញ្ចឹងហ៎ខ្ញុំហើយកតិបែបហ្នឹងខ្ញុំយកមកត្រួតមើលក្នុងសង្គមរឿងខ្លះក៏អញ្ចឹងដែរហើយរឿងអត់ប្រយោជន៍អត់ខ្លាំងសារតាំងយកខ្លួនទៅលូយកខ្លួនទៅប្រឡូកដល់ពេលយកខ្លួនទៅប្រឡូកកើតបញ្ហាតាំងសួររកឆ្នាំហ្នឹងថាមនុស្សយើងវាផ្លែកអញ្ចឹងមែនហើយតែមានកន្លែងណាគេរៀបបាយស្័យកន្លែងណាគេថាខ្លាំងប៉កែកន្លែងណាគេថាអ្នកនេះពេលនេះអ្នកនោះពីនោះហ្នឹងតាំងទៅហើយរត់ទៅប្រឡាអត់ដេកសុកសុក
ាំងទៅរកគ្រូទាយតើខ្ញុំវាយ៉ាងម៉េចដែរទៅមើលរៀបស្័យលើកជោគជតាអញ្ចឹងទៅដល់ពេលយកខ្លួនទៅប្រឡាក់កើតបញ្ហារួចតាំងសួររោគធនាមធ្វើម៉េចទៅបានរំលត់បានចុះបើយើងកុំរវល់ទៅមកខ្ញុំកុំរវល់ហ្មងតាមតែតាមគំនិតព្រះណាតាមវិធីសាស្ត្ររបស់ព្រះគឺថាដើម្បីកុំឲ្យខ្លួនឯងកើតបញ្ហាគឺកុំរវល់បដោយអត់រវល់ចង់ឯងខ្លាំងបើកែឯងរត់ប៉ុណ្ណាណាខ្ញុំរវល់ឯងដឹងទៅរោគទីឯងទៅធ្វើអីឯងមិនចឹងចាំបាច់ទៅយកខ្លួនទៅប្រឡូកឲ្យតាមរោគធនាមទៅអីប្លែកប្លែកមែនយកគាត់ជិះឡានជាមួយនឹងគាត់ថាកន្លែងហ្នឹងវាថាលើកថាបកែកន្លែងហ្នឹងថាបានទេមានអាណាទុបទួលបានទេចុះបើយើងចូលទៅធ្វើមិនទៅលំចាក់យើងចូលទៅកន្លែងហ្នឹងធ្វើមិនទៅយើងពាក់ស្អីយើងសោតស្អីយើងរកស្អីការពារយើងត្រូវពឹងព្រះពឹងពុទ្ធអត់មិនកុំឲ្យពួកហ្នឹងមកធ្វើអីយើងបានហើយឡានកំពុងជិះបែរវាលិចទៅកើតហើយផ្ទះហ្នឹងនៅឡានជិះវាលិចទៅកើតហើយផ្ទះនៅខាងជើងវាត្រូវជិះចេញពីឡានហ្នឹងណាដល់កន្លែងគាត់សួរថាបើយើងចូលទៅតើរកអីការពារអាត្មាគាត់សួរថាញោមចូលទៅទៅអីមានកិច្ចការចូលទៅកន្លែងនោះវាចាំបាច់ចូលទៅអីចុះបើយើងកុំចូលផងទៅយ៉ាងម៉េចដែរដូចអ្នកមានខ្លះដែរគាត់ចំណូលរត់រកភ្លុកហ្នឹងរត់រកភ្លុករត់រកចែរត់រកយន់រត់រកអីកន្លែងណាបកកែរត់រកទៅហ្នឹងស្មានជាឆ្នាំថារត់រកទៅអីចូលទៅរកបញ្ហារួចឡើងតាំងទៅរករបស់ការពារហើយចុះបើយើងកុំរវល់ទៅមកទៅមកប្រទេសកុំរវល់អស់នេះយើងដាច់ពូជរឿងហ្នឹងវាមិនចឹងហ៎យីចម្លែកណាស់អត់អត់ទៅសួររកគុលសីទៅសួររកលោកទៅសួររកខ្នាយក្នុងនេះបាញ់ជ្រូកព្រៃយកមកខ្នាយពាក់ហើយចុះមកកុំរវល់ទៅមកទៅគឺថៃមានណាទៅធ្វើស្អីយើងមកកុំរវល់គ្រប់គ្នាវាដាច់ពូជបាត់ហ្នឹងណាធ្វើអីកើតវាលូចអ្នកលេងចឹងណាឲ្យតែកន្លែងណាដបោះរឿងរ៉ាវដល់ទៅតែហ្នឹងណារួចឡើងតាំងទៅរកខ្សែតែកេះចុះមកកុំទៅមកទៅស្រួលកុំទៅតែនេះក៏កុំទៅនោះកុំទៅអស់រឿងបាត់អីប្លែកដែរណាមនុស្សយើងដំបងក៏វត្តចោលជំនឿទៅអីរឿងចឹងចឹងខ្ញុំដឹងហើយប្រវត្តិសាស្ត្រខ្មែរយើងតាំងពីជំនាន់ជ័យវរ្ម័នទី7មកជំនាន់ក្នុងរងរឿងហើយធ្លាក់ដណ្ដាបវិញខ្ញុំដឹងមូលហេតុអីអត់វាមានមូលហេតុតើទៅរឿងនោះកាលពីដើមឡើយសូរិយវរ្ម័នដែលលោកគ្រប់គ្រងប្រទេសលោកប្រកាន់សាសនាព្រាហ្មណ៍ដល់បីយ៉ាងពួកព្រាមពួកព្រំមាញ់ពួកអីហ្នឹងដែលវាចូលស្ដុកក្នុងនគរណាពួកមន្ត្រីប្រោហិតពួកអីអីទាំងប្រមាណហ្នឹងដែលគេធ្លាប់រកស៊ីចောက်បានក្នុងរឿងនោះហ្នឹងតែទីប្រកបរាជាធ្វើអញ្ចេះទៅធ្វើចុះទៅប្រអងបាននេះបាននោះនឹងទៅជាស្អីទៅជាស្អីហ្នឹងពួកហ្នឹងគេធ្លាប់បានស៊ីចောက်ក្នុងវាំងដល់ពេលបន្ទាប់ពីរាជការស្ដេចមុនហ្នឹងទៅសកុតទៅប្របាទជ័យវរ្ម័នទី7ហ្នឹងព្រះអង្គត្រូវបានមហេសីនេះឥន្ទរៈទេវីហ្នឹងជួយបញ្យលពីហេតុផលនៅក្នុងពុទ្ធសាសនាណាដល់ពេលចុងព្រះអង្គចាប់ដើមប្រវត្តិចោលរឿងអស់នោះលែងទៅរវល់ពួកព្រាមពួកព្រំមាញ់ពួកអតិទេពអស់នោះការយកលទ្ធិបែបពុទ្ធទៅជារវល់ជាមួយអ្នកស្រុកច្រើនជាងផ្ដល់សិទ្ធផ្ដល់សិទ្ធិផ្ដល់ក្តីសុខសុខរបស់ប្រជាពលរដ្ឋគឺជាសុខរបស់ខ្ញុំទុក្ខរបស់ប្រជាពលរដ្ឋគឺទុក្ខរបស់ខ្ញុំណាពាក្យជ័យវរ្ម័នទី7ព្រះអង្គទៅជារវល់ក្នុងភាពជាក់ស្ដែងរវល់ពង្រីកសេដ្ឋកិច្ចទំនាក់ទំនងជាមួយអ្នកស្រុកពង្រឹងទឹកដីនេះទៅវិញណាលែងសូវបានរវល់អាតាសមោមតាស្អីស្អីក្នុងនគរទៅពួកដែលចំណាំស៊ីចុកស៊ីចុកក្នុងនគរណាដល់ពេលពួកហ្នឹងគេមិនសប្បាយចិត្តក៏ចាប់ផ្ដើមបង្កើតគំនិតផ្ដួលបាទជ័យវរ្ម័នទី7ព្រះអង្គព្រះអង្គក្នុងសកុតទៅអស់រាជវង្សពីព្រះអង្គទៅឆ្លោះហែកពួកគ្នាធ្វើបាបបន្តិចពុទ្ធសាសនាលុបរូបសំណាក់ផ្ដួលរំលំនគរចែកពួកចែកគណៈ
លើកជ្រោងឡើងនៅអាជំនឿនោះឡើងវិញខ្មែរយើងចាប់បានប្រេះឆាចុះទុនខ្សោយដោយសារពួកអស់នោះខ្ញុំដឹងដែរស្មានមិនចង់និយាយទេបើថាគឺវាមកវានោះការថ្មៃជ័យវរ្ម័នរបស់អង្គគ្រប់គ្រងបែបលទ្ធិពុទ្ធព្រះអង្គយកភាពយកស្ដាយមកអនុវត្តចង់និយាយថាដូចបែបប្រជាតបតៃម្ដងហ្នឹងចង់មកប្រជាតបតៃម្ដងបែបទីវិល័យមកម្ដងហ្នឹងបានពួកក្នុងវាក្រាំងនៅនគរវាច្រើនពេកពួកដែលធ្លាប់ទីសំណែនហ្នឹងណារស់នៅភាសាខ្មោចរស់នៅភាសាជំនឿវាច្រើនពេកក្នុងវាំងដល់ពេលយើងវាមិនព្រមវាចាប់ដើមបង្កើតផែនការបដួលរំលំរដ្ឋការប្របាទជ័យវរ្ម័នទី7ហ្នឹងទៅតាំងពីព្រះអង្គសគត់ហ្នឹងទៅក៏ចុះខ្សោយទៅចុះខ្សោយទៅទៅហើយខ្មែរយើងក៏នៅតែសុភះដុំថ្មនម្លែងមកប្រាំនឹងស្វាងម្ដងតែនៅក្នុងរដ្ឋការព្រះអង្គញោមណាទៅសិក្សាប្រវត្តិដឹងណាវាបាក់យ៉ាងណាមកទាល់ឥឡូវនឹងសុភះម្លែងសុភះនេះសុភះនោះលោដល់កើតណត់កំណត់សុភះតាមេដឹកនាំទៅរោប្រជាតបតៃប្រកបឃើញក្រុមណាដែលសុភះប្របាទសពនឹងស៊ីក៏សុភះមិនឈប់ទៅក្រុមណាដែលសម្បាក់តាមសុភះសម្បាច់ហ៊ុនសែនក៏សុភះមិនឈប់ទៅតែពីអង្គគៀនតែពីអង្គគៀននឹងថាម៉េចថាយ៉ាងម៉េចហើយត្រង់ខ្លួនឯងម្ចាស់ប្រទេសនឹងអត់រកត្រូវទេគេឲ្យទៅឆ្វេងឆ្វេងគេឲ្យទៅស្ដាំស្ដាំពួកពីអង្គអាទិទេពពួកគាត់ជាអាទិទេពគាត់អាចទាញយកចិត្តអ្នកស្រុកបានបាត់ទៅហើយដល់ពេលយើងគាត់ឲ្យឆ្វេងឆ្វេងឲ្យស្ដាំស្ដាំគាត់ឲ្យឆ្លោះឆ្លោះគាត់ឲ្យស្ងប់ស្ងប់ហើយយើងម្ចាស់ប្រទេសនេះកើតលើទឹកដីនឹងតែជួនកាលកើតមុនគាត់ផងនឹងអត់មានសិទ្ធិមានអំណាចក្នុងការបង្កើតខ្លួនឯងទេស្រាច់ហើយទៅគេបង្វែរដល់ពេលយើងស្រួលឡាគេឲ្យរស់រស់គេឲ្យងប់ងប់ដូចស្អីវាសាយើងទៅលាប់ក្នុងការសុភះអតិទេពអញ្ចឹងណាវាមានអ្នកនៅពីលើក្បាលហើយមិនឲ្យយើងគិតខ្លួនឯងខ្ញុំឃើញទោះអាឡៃហ្នឹងប្របាទទេវរ្ម័នទី7ជំរះអាឡៃហ្នឹងម្ដងហ្នឹងតាព្រះអង្គនាំយកលទ្ធិមេរៀនបែបព្រះហ្នឹងបញ្ចូលទៅក្នុងការដឹកនាំរបស់ព្រះអង្គបែបម្ដងហ្នឹងព្រោះដោយសារពួកក្រាំងនៅក្នុងនគរនោះវាច្រើនពេកទៅជួយវាបានវាលុំលីឡើងវិញទៅអញ្ចឹងបានយើងវាដុតដាបនោះខ្ញុំគួរដឹងតអ្នកតំណងឡៃហ្នឹងផងខ្ញុំអាចសួរនាំបានខ្ញុំអាត្មាជប់ញ័យចាត់ទុកថាបកស្រាយខ្លះខ្លះចុះសម្រាប់សំណួរខ្ញុំស្រីដែរគាត់សួរថាគាត់ចិត្តភិតភ័យស្អីស្អីរឿងអីរបស់គាត់ឲ្យអាត្មាប្រាប់យ៉ាងខ្លីខ្ញុំស្រីបើសិនបើខ្ញុំចង់បាក់កន្លែងហ្នឹងទីមួយខ្ញុំកាត់តអ្នកតំណងកាត់តអ្នកតំណងគ្រប់រឿងហ្មងទៅឲ្យតែតកតងពួកហ្នឹងអាចាស់ចាស់ទាំងហ្នឹងកាត់ចោលឲ្យអស់ឈប់បើកតិចឈប់លើសុខលទី1ទី2រោគការងារទីបន់ទីនិយាយប្រយោជន៍ធ្វើរាល់ថ្ងៃទៅមានខ្មោចណាមកទាញខ្ញុំបានទៀតទេដល់ពេលទី3ចាប់ផ្ដើមសង្កត់ចាប់ដោយកម្មដ្ឋានបើមិនបើវាលំបាកពេកនឹងទៅអប់រំចិត្តទៅហើយបន្ថែមមួយទៀតទី4គឺថាព្យាយាមស្ដាប់សិក្សាស្វែងយល់ពីហេតុពីផលពីកំណត់អីឲ្យច្រើនយូរយូរទៅខ្ញុំនឹងឆ្លាស់ហើយខ្លាចជាមនុស្សភ្លឺស្វាងហើយលែងខ្លាចលែងភ័យលែងព្រួយលែងរបូតក្នុងរឿងទៀតហើយតែថាបើយើងនៅយកដៃទៅលោកទេដូចយកដៃលោកទៅកដៅអញ្ចឹងហើយតាំងសួររត់ឆ្នាំលោកក៏មិនដឹងកុំឲ្យទៅជាងមានឆ្នាំការពារទៅកដៅទេថាកុំលោកត្មងបានវិបត្តិបើយើងនៅទៅលោកទេហើយសាក់អញ្ចឹងណាឲ្យទៅចង់សាក់នឹងមិនលែងទេមិនបាត់ទេចង់សាក់មើលវាប្រកែមិនដែរហ្នឹងខាងណែខាងណោះអញ្ចឹងដូចតាំងរត់ឆ្នាំវាមិនបាត់ទេគឺកុំសាក់កុំរវល់វាទៅវាងាប់ដៃពួកលោកវាទៅនោះតាមវិធីរបស់ព្រះគឺកុំរវល់កុំទៅក្បែរយ៉ាងបានអាត្មាលើកឡើងថាប្រពុតបើទោះព្រះអង្គដឹងគ្រប់រឿងដែរបន្តែរឿងអត់ប្រយោជន៍ទេផុតតែពីជំរះទៅបច្ចៈខុសថ្ងៃដងនោះព្រះអង្គជុំរវល់ដែរ
បាទយើងនេះអាមិនដឹងអីសោះជួយចិត្តរពលរួចតាមការបញ្ហាអីចាប់ដែរញោមអាចជួយនាំបានញោមឬសលេងតិចពេកធ្វើមកជើងលឺខ្លាំងលឺប៉ុណ្ណឹងឯងអានិយាយមិនដូចមុនទេមុននិយាយលឺៗឥឡូវរឿងឈឺពោះនិយាយតិចៗមានគេនិយាយថាបើធម៌ពុទ្ធអហិង្សាជាជោគជ័យមែនម្លេះព្រះបាទអាជាសតុមិនអាចលោកតបវៃបែកក្រំទេព្រោះព្រះពុទ្ធមិនទាន់ប្រតិភិនហើយគិតតែប្រើធម៌ហិង្សាធម៌ហិង្សាម៉ែយើងបាត់បង់ដៃអស់មិនមែនយ៉ាងទេទៀតការប្រើធម៌ហិង្សាឲ្យត្រូវតំណងទៅកាត់ប្រយោជន៍មិនមែនថាការបិទមាត់បន្តបតបដែលបដ ாய் អវ័យវ័យគ្រប់យ៉ាងកាត់គ្រប់តារឿងអញ្ចឹងតែមិនមាត់ជាធម៌ហិង្សាមិនមែនទេគំថាព្រះបង្រៀនពួកល្ងងទេវាថាខ្លួនវាប្រពន្ធបានបង្រៀនចឹងខ្ញុំកណាននិយាយយ៉ាងខ្លីអវ័យដែលព្រះអង្គនិយាយថាធម៌ហិង្សានាំឲ្យមានសេចក្តីសុខណាចង់និយាយថាបើអ្នកមានធម៌អហិង្សាក្នុងចិត្តពិតប្រកបមែនឲ្យចង់ជាធម៌អហិង្សារបស់ព្រះពុទ្ធមែនគឺខន្តីធម៌លោកចាប់បានស្ដាប់ពីរឿងខន្តីហ្នឹងបានយល់ពីខន្តីហ្នឹងអ្វីទៅដែលហៅថាខន្តីខន្តីមានលក្ខណៈពីរដែលហៅថាអហិង្សាណាខន្តីគួរមានបំផុតសម្រាប់ពួកអ្នកដឹកនាំប្រទេសមិនថាអ្នកនោះជាមេកងទ័ពជាមេទាហានមេប៉ូលីសក៏ដោយអ្នកឯងត្រូវមានធម៌ខន្តីបើទោះបីជាគេអត់ប៉ុន្តែអ្នកដឹកនាំគេត្រូវមានហើយយើងសួរយើងគួរឆ្ងល់ថាអីតាមដែលខ្ញុំខានមកលើខន្តីនេះគឺកុំរវល់គ្រប់រឿងអាណាវៃក្បាលនេះក៏កុំមាត់ណាហើយចុះគេថាខន្តីនេះត្រូវមានបំផុតនៅលើព្រះរាជាឲ្យព្រះរាជារវល់រឿងប្រទេសឲ្យខន្តីមិនចាប់ពីថ្ងៃអញហ្នឹងទៅអញឈប់មាត់ឈប់កទាំងអស់អាមកចង់អាចោណាវាក្លន់វាំងក៏អញមិនរវល់ដែរអញដឹងពីខន្តីអញ្ចឹងហើយហើយសត្វតាបានក្តីសុខអូក្តីសុខដែរអញខន្តីអញកុំរវល់អាណាប្រឡំព្រំដែនមិនក្តៅកាត់ក្តីមិនដល់គ្នាឯងហ្នឹងទៅចាំឲ្យថាប្រមាណដល់100ប្រមាណ1000ក៏ដល់អញ្ចោប្រមាណយកតែដល់វិខានទីកាត់ក្តីសុខដល់នគរអត់ទេណាហើយថាព្រះបង្រៀនចុះព្រះអង្គឲ្យបង្រៀននឹងមានខន្តីចឹងមិនមែនទេមកពីយើងនឹងវាល្ងើខ្លួនឯងអ្វីណាដែលហៅថាខន្តីខ្ញុំកណានិយាយម្ដងទៀតចុះខន្តីរាប់និយាយម្ដងខន្តីមានលក្ខណៈពីរទី1បែបសង្វរៈទី2បែបអធិវាសនៈឥឡូវនិយាយបែបអធិវាសនៈមុនតើអធិវាសនៈខន្តីនឹងយ៉ាងម៉េចវិញគេចង់និយាយថាប្រសិនបើអ្នកបដោតចិត្តដល់ពេលតោះហ្នឹងអញ្ចឹងប្រសិនបើអ្នកបដោតចិត្តទៅក្នុងអវ័យមួយណាអ្នកបដោតអារម្មណ៍បដោតចិត្តរបស់អ្នកសលឹងទៅក្នុងកិច្ចការមួយកំពុងតែធ្វើកិច្ចការមួយតួសតិឯណាដែលវាជួយឃុំក្រងចិត្តរបស់អ្នកមិនឲ្យប្រសេកប្រសាទមិនឲ្យជ្រួលជ្រើមទៅខុសទៅណាតួសតិនោះហើយគេហៅថាអធិវាសនៈខ្ញុំកណាឧបមាឆ្នាប់ឧទោថាយើងមានយើងដើរជាមួយមិត្តភក្តិម្នាក់មិត្តភក្តិរបស់យើងជាមនុស្សល្អជាមនុស្សចេះដឹងគេដើរពីក្រោយហើយយើងដើរពីមុខនេះជាឧទោណាសោះបើយើងដើរទៅវាប្រង់ធ្លាក់ជ្រោះព្រោះយើងវាល្ងើវាបើកភ្នែកទៀតដើរទៅដើរជ្រៀងដើររំទៅវាប្រង់ធ្លាក់ជ្រោះដល់ពេលមិត្តភក្តិយើងដែលនៅពីក្រោយគេមានស្មារតីនេះគេចាប់អូកកយើងមកវិញដល់ពេលឯងដើរទៅខាងនោះប្រង់ធ្លាក់ទៅព្រៃធ្លាក់ទៅបាឡាគេចាប់អូកកយើងមកវិញទៀតគេរុញគេអូកកយើងដើរទៅផ្លូវនោះនៅពេលដូចយើងស្វឹងស្រាអញ្ចឹងហើយដើរជាមួយអ្នកមិនស្វឹងអញ្ចឹងណាប្រង់ដើរចូលឡានគេអូកកប្រង់ដើរចូលរបងគេអូកកមកវិញចាប់តម្រង់ផ្លូវធំឲ្យដើរដល់ផ្ទះដូចនេះឧបមាតួចិត្តរបស់យើងដែលយើងដាក់ចិត្តទៅធ្វើអីមួយណា
ឧទាហរណ៍ថាយើងកំពុងសម្រេចកិច្ចការឧទាហរណ៍កិច្ចការព្រំដែននឹងចុះឬកិច្ចការស្អីដែលវាតទៅប្រទេសធំដុំណាប្រសិនបើអ្នកឯងមានសតិណាតួក្រោតតួចំណែនតួឈ្នានេះតួនិនទាតួស្អីស្អីដែលវាមកពីខាងក្រៅនោះចាក់បច្រោះលោកធម៌ចាក់មកបច្រោះគេសោកគេប៉ាន់គេស្អីគេស្អីចាក់មកបច្រោះមកពីចម្រៀងខាងខាងណាបើទោះបីជាចិត្តរបស់អ្នកបានទទួលដឹងក៏ដោយប៉ុន្តែសតិរបស់អ្នកបានគុំក្រើឲ្យអ្នកនឹងសុខទៅក្នុងការងារតែត្រង់ត្រូវថាគួរសម្រេចបែបនេះបែបនេះអានេះខុសអានេះត្រូវណាអត់មែនព្រោះគេសោកប៉ាន់អត់មែនព្រោះលោកលោកធម៌អត់មែនព្រោះនេះព្រោះណយសាប់ពង្វែងហ្នឹងទៅផ្្លាត់ទៅទេអត់ទេតួសតិឯណាដែលជួយឃុំក្រងចិត្តនិយាយចូលក្រាប់តួសតិឯណាដែលជួយឃុំក្រងចិត្តរបស់អ្នកឲ្យអ្នកនៅតែនឹងណោសម្រាប់កិច្ចការដឹងខុសដឹងត្រូវថានេះខុសនេះត្រូវនេះគួរនេះមិនគួរនេះទៅធ្វើខាតប្រយោជន៍នេះធ្វើទៅចំណេញនេះធ្វើទៅអាចនាំមកនៅកុសលនេះធ្វើទៅនាំមកអកុសលនេះធ្វើទៅវិនិច្ឆ័យដល់នគរនេះធ្វើទៅមិនវិនិច្ឆ័យដល់នគរតួសតិដែលជួយឃុំក្រងចិត្តរបស់ពួកអ្នកសម្រាប់ការទាំងឡាយហ្នឹងហើយនឹងណយថិតថេរបានល្អហើយដើរក្នុងកលងត្រូវគេហៅថាអធិវាសនៈខន្តីអធិវាសនៈខន្តីហ្នឹងហើយដែលគេហៅថាធោអហិង្សាណាប្រសិនបើលោកម្ចាស់កើតជាតុលាការឬកើតជាព្រះរាជាមានសិទ្ធិអំណាចអត់មានធោអហិង្សាហ្នឹងទេជួនកាលគេមិនខុសសោះព្រោះតែរឿងឯងពិចារណាម្ដងចេះតែកាត់ក្តីទៅទៅពីទៅពីតាមនគរកើតបញ្ហាអីយើងជាមេដឹកនាំគេកូនចៅក្រោមអាវាតវាមានតែខូចវាមានតែមិនខូចអាពួកខូចទាំងឡាយនឹងវាចាក់ចុចវាចង់លៀបពណ៌ពួកមនុស្សល្អហើយយើងនឹងខ្ចីដៃរបស់យើងទៅចាត់ការពួកមនុស្សល្អយកបើយើងជាបរិជាយើងណែនាំមកគេជាមេបាគ្មានសតិគ្រប់គ្រងចិត្តសោះឲ្យទៅលើរឿងរ៉ាវគេថានេះព្រះអង្គអាគាត់និយាយដើមព្រះអង្គឯមុនឯនឹងខឹងទៅអត់មានពិចារណាហេតុផលអីទេខឹងទៅមិនថាពេលហ្នឹងតោកសាក់ចូលណាសតិគុំក្រងអត់បានចាប់ដើមអាបើវានិយាយដើមអញទេចាត់ការវាទៅចឹងហើយក៏ចាត់ការទៅប្រសិនបើពរាជានោះឯងគ្មានអហិង្សាធម៌ទេគ្មានខន្តីធម៌ក្នុងចិត្តទេតើនឹងកើតកាត់បញ្ហាអីសម្ដីរបស់យើងដូចជាអាវុធនិយាយទៅណាវិនិច្ឆ័យតែហ្នឹងបើនិយាយឲ្យចម្រើនចម្រើនហើយសាប់តែយើងជាមនុស្សមានចិត្តប្រផ្លេកប្រផ្លូចគ្មានសតិណាមកគុំក្រងខ្លួនឯងសោះបញ្ញាអាចកាត់ឡើងបានទេសតិអត់មានទេបញ្ញាអាចកាត់ឡើងបានទេល្អល្អប្រផ្លេកប្រផ្លូចកាត់ក្តីប្រដីប្រដាគ្មានហេតុគ្មានផលពេលនោះឯងដែលប្រាថ្នាធម៌អហិង្សាណាទើបងាប់មកនៅក្តីចម្រើនបុគ្គលណាមានធម៌ហិង្សាក្នុងខ្លួនមិនចម្រើនឡើយត្រូវទេហើយសាប់ឲ្យយើងឯនេះអហិង្សាមានន័យថាកុំតបតអញបើទោះជាយន់ប្រខិតព្រមដែរក៏អញមិនវល់វាតបក្បាលអញក៏ដោយវានោមដាក់ផ្នែកដែរអញមិនវល់អញដឹងតាំងពីមិនមត់ទាំងអាណាចូលច្បាំងក្នុងនគរក៏ដោយដល់ពេលយើងមិនមត់យើងអត់ធន់យើងទប់ទាំងអស់គ្នាទៅថាបកកើតក្តីសក់ថ្មងកើតទេកើតណាស់ឥឡូវកើតនៅកើតគ្រប់គ្នាតែដល់ណាគេពិសេសអ្នកប្រៃដែរអ្នកព្រំដែនកើតនៅឥឡូវកើតនៅមិនទេតើវាគេឈ្នះមានដេកជុំទៅរត់ចោលផ្ទះមិនទេកើតនៅខាងតៃហើយព្រះទៀតយកព្រះដាក់មុខទៀតហើយបន្តតាព្រះហ្នឹងវាបានឆ្លៀតដៃនឹងពួកដែលមិនជ្រះខ្លាំងព្រះស្រាច់នឹងពួកយេស៊ូវពួកដែលវាមិនរវល់ព្រះស្រាច់វាបានលេះកន្លែងហ្នឹងទីឃើញខ្ញុំពុទ្ធសាសនាចឹងមកព្រះអាញ់វិញពង្រៀនឲ្យច្បាស់បាត់ហើយព្រះឯងពង្រៀនឲ្យប្រមត់គេគេវាយអត់ហើយក៏មិនដឹងទៅតបគេថាម៉េចអឺវាចឹងមែនវិញព្រោះឯងតែខណ្ឌតែជាមួយព្រះឥឡូវដាក់ធម៌ម្ដងទៅណាហើយថាខ្លួនឯងវាមុតមានធម៌ឥឡូវតោះយើងដាក់ធម៌ម្ដងទៅតាមព្រះវិញកើតវាទៅជាកំហងធ្លាក់លើព្រះទៅវិញវាមិនចឹងទេអហិង្សាក្នុងទីនោះលោកនិយាយពីរឿងខណ្ឌតែបែបអធិវាសនៈការសង្កត់ចិត្ត
ួលសតិដែលឃុំចិត្តមិនអោយធ្លាក់ទៅក្នុងកន្លងអាក្រក់យើងស្ដាប់បើចិត្តយើងប្រាំងទៅទៅវិអោកកមកវិញវាសង្កត់ថាវានៅក្នុងកិច្ចការរបស់ខ្លួនណែបើខ្លួនត្រូវអាកាត់ដោយមនសការត្រូវអាកាត់ឲ្យត្រូវកុំព្រោះតែរឿងគេទៅសាររឿងគេចាក់ចុចរឿងស៊ីជោសងខ្លួនឯងប្រភ្លេចប្រភ្លោចឲ្យខ្លួនឯងជាមេដឹកនាំគេផងថាម៉ាត់ណាមួយម៉ាត់ទៅពីរម៉ាត់ទៅនឹងវិញមកប្រទេសបានវាគឺទៅជាអញ្ចឹងដោយតែប្រជាយើងអញ្ចឹងគេឲ្យប្រជាពលរដ្ឋនឹងគ្រប់ប្រគល់វាសនាឲ្យខ្មែរយើងប្រគល់វាសនាទៅប្រជាឲ្យស្រេចតែព្រះអង្គឲ្យពីដើមណាដល់ពេលព្រះអង្គនេះគេចាក់ចោលបន្តិចទៅប្រពន្ធបន្តិចអីបន្តិចគេនិយាយពីមុខពីក្រោយអញ្ចឹងទៅកាត់ក្តីទៅអីផ្ដាស់ទៅបរទេសដតីគេយកចាត់គេយកអីទៅគ្នាអញគ្នាយើងទេយើងបិទគ្នាអញ្ចឹងក៏ឆ្លោះជាមួយកូនចៅនឹងងាប់ពេញទឹកពេញដីអញ្ចឹងទៅដីសាយដីសាថាអត់មានអធិវាសនៈនោះហើយមិនមែនព្រោះរឿងព្រះនឹងសំដែងខុសទេយ៉ាងបានព្រះអង្គថាដែរនៅក្នុងព្រះបាទធម្មរាជនឹងអ្នកគ្រប់គ្រងប្រទេសប្រកបដោយធម៌នាំឲ្យប្រទេសចម្រើនព្រះអង្គតែងមាននៅអហិង្សាធម៌ហ្នឹងជាបរិជាមួយដែលល្អអន់នៅក្នុងគំនិតមិនចេះតែអាកាត់ប្រេះផ្ដាស់ទេទូសតិគុំក្រងព្រះអង្គជាប់ជានិច្ចជាមនុស្សដែលមានសតិស្មារតីយើងយកធម៌ព្រះមិនបានយើងយកធម៌ព្រះមកប្រើមិនត្រូវផ្លូវហ្នឹងហើយទៅបន្ទោសព្រះហ្មងឥឡូវញោមជាមេក្រុមហ៊ុនកុំនិយាយរឿងប្រទេសញោមជាមេក្រុមហ៊ុនដូចកែបអញ្ចឹងឲ្យតែគេចាក់ដាក់ពីលោតស្រាច់ហើយតែពាក្យរបស់សមាជិកអាណាថាអីទៅរត់ទៅណោះគេឲ្យទៅផ្សេងផ្សេងគេឲ្យទៅស្ដាប់ស្ដាប់ហើយមេដឹកនាំគេវាក្រុមហ៊ុនទាំងមូលអាស្រ័យទៅខ្លួនឯងរស់នៅអាស្រ័យទៅសម្ដីអ្នកគេថាអញ្ចឹងទៅមិនມັນខ្ទេចអស់ហើយពួកល្អនៅជាមួយខ្លួនមិនបានពួកខ្លួនឯងនឹងកុំយ៉ាងហ្នឹងហើយពួកខ້ອຍមិនបានពេញដែរមិនឡើងរៀបវាអញ្ចឹងណាយ៉ាងបានទៅថាលោកថាអ្នកធွာចាំបាច់ផុតបើអ្នកស្រុកធម្មតាអ្នកស្រែចំការគាត់អត់មានអធិវាសនៈបីចុះពួកគាត់មិនអាចទៅបំផ្លាញណាបានទេខ្លួនគាត់តែមួយនោះគាត់ឆ្លោះទៅគ្រួសារគ្នាគាត់ទៅបំផ្លាញណាបាននឹងងុំចុះប៉ុន្តែពួកអ្នកណាំមុខគេទាំងឡាយត្រូវមានអធិវាសនៈរហូតបើទោះជាចេះខឹងចេះក្រោធចេះស្លាញ់ចេះស្អប់នៅមានលោកធម៌នឹងក៏ដោយប៉ុន្តែក្នុងគណៈសម្រាប់កិច្ចការបើទោះជាប្រចាំថ្ងៃមិនមានធម៌នឹងទៅចុះប៉ុន្តែក្នុងគណៈសម្រាប់កិច្ចការអីមួយដែលកិច្ចការអស់នោះសម្រាប់តែហើយនឹងអាចជាប្រយោជន៍ដល់គេឬនឹងនាំទុកដល់គេច្រើនណាបុគ្គលនោះក៏បីមានអធិវាសនៈខន្តីឬធម៌អហង្ការក្នុងខ្លួនជាពិសេសតុលាការណាបុតុលាការសម័យសពថ្ងៃនេះគេមានចៅក្រមមានស្អីគេទាញយើងបានប៉ុន្តែតុលាការសម័យមុននៅលើតើអញតើអញកាត់មិនកាត់អញ្ចឹងហ្នឹងពិបាកណារឿងតុលាការសម័យមុនដល់ពេលអញ្ចឹងប្រយ័ត្នផុតមេប៉ូលីសប្រយ័ត្នផុតតុលាការប្រយ័ត្នផុតរដ្ឋមន្ត្រីគណៈរដ្ឋមន្ត្រីអាយកោអាយកាឯហ្នឹងត្រូវមានអធរនឹងទាំងអស់បើមិនយ៉ាងទេខ្ទេចហើយជាពិសេសតំណាងរាសចូលទៅក្នុងសភាណាតើអញត្រូវទៅលើកដៃគ្រប់ទៅរឿងអត់ដើម្បីអនុម័តច្បាប់ប្រសិនបើអត់មានអធិវាសនៈខន្តីនឹងគឺខ្ទេចហើយអញ្ចឹងមិនព្រះថាណែបើនេះឯងមានធរអហង្សាហ្នឹងប្រទេសនឹងចម្រើនដល់ពេលយើងវាមិនយល់អ្នកស្រែនេះស្ដាប់ទៅព្រះអង្គអើយខ្ញុំព្រះអង្គតាមព្រះអង្គ10ឆ្នាំហើយនរណាគេវាយក្បាលមិនក៏ដោយខ្ញុំព្រះអង្គតែតបាយទេដឹងតែពីរត់ដឹងពីស្ងៀមគឺមិនឃើញផលហ្នឹងព្រះអង្គ10 20ឆ្នាំក្រោយតាមព្រះអង្គមិនឃើញចេញផលអីសោះឯងតាមពីកាលបាទដែររឿងយល់ធម៌ខំដល់ពេលលក្ខណៈទី2អហិង្សាណាខន្តីទី2បែបសង្វរៈអាសង្វរៈលំដាប់ខ្ពស់ចង់និយាយថាពិខុសដែលមានស្មារតីណាគ្រប់គ្រាន់បើទោះបីលៀតដៃបើទោះបីងាកឆ្វេងងាកស្ដាំឆានបាយបត់ដៃបត់ជើងជុះនោមអីក៏ដោយលោកតែមានសម្បញ្ញៈជាប្រុសប្រដីដឹងថាខ្លួនឯងកំពុងធ្វើអីគ្រប់ជានិច្ចដល់ពេលការប្រយ័ត្នប្រយែងដល់គណៈបែបហ្នឹងគ្
មានអកុសលណាមួយហូរចូលមកបានទេព្រោះលោកបិទឥន្ទ្រីរបស់លោកសម្បីតែសលឹងក៏ដឹងតែខ្លួនឯងកំពុងសលឹងតាមទាត់ជានិច្ចណាដឹងតែខ្លួនឯងកំពុងទៅលឺដឹងតែខ្លួនឯងកំពុងពាល់អីចឹងដល់ពេលយើងរកកន្លោះណាមួយចូលទេដូចដាច់ខែបរុំចឹងបាញ់អីក៏ចូលដែរពួកព្រះរហន្តចង់យើងយកស្ដីទៅចាក់លោកក៏លោកមិនញាប់ញ័រដែរព្រោះចិត្តរបស់លោកធ្លាក់ដល់លំដាប់ឧបេខាបាត់ទៅហើយអ្នកមានសង្វរៈមាំមួនទោះជាទុកទោះជាអីកើតឡើងដល់លោកបញ្ហាធំដុំក្តីជាសក់ជាទុកពីក្រៅមកពាល់លោកគឺអត់មានបញ្ហាទេដូចដែរថែបរួមពីក្រៅហ្នឹងមុខសុចណាពូចាក់ចូលទេពួកអ្នកមានសង្វរៈដល់ពេលអញ្ចឹងបុគ្គលបែបជាលោកមិនធ្វើរឿងវិញនេះដល់គេកើតឡើយគឺចម្រើននេះពួកព្រះរហន្តនៅក្នុងទីណាទីនោះតែចម្រើនលោកសំដែងថាព្រៃណាដែលធ្លាប់តែស្ងប់ស្ងាត់បើមានព្រះរហន្តនៅក្នុងទីនោះទីនោះទៅជាទីរីករាយយើងអាហង្សាដែរមិនទៅដូចគាត់អើយព្រះបង្រៀនអញ្ចឹងដូចគាត់ឯងគឺឈឺឆ្អែលរឿងប្រទេសហ្នឹងក៏ទូមានលោកទៀតទៅខ្វល់ខ្វាយរឿងប្រទេសយើងជាសាមណៈត្រូវតែនៅស្ងៀមគុំរវល់បើគាត់ងងគាត់រៀនលោកឲ្យលោកងងតាមផងដល់ពេលអត់បានក្តីសុខគាត់ទទួលព្រះពឹងពុទ្ធធម៌ក៏សំបានអីសោះបើចូលយេស៊ូវតាមផ្លែបានប្រាក់ខែបានយីយ៉ាប់ប្រយ័ត្នយ៉ាងបានថាទៀមទាការស្ដាប់នឹងខ្លាំងខ្ញុំទៀមទាការស្ដាប់នឹងខ្លាំងម៉ែយើងយល់ធំត្រូវជឿគ្នាដល់ពេលយើងយល់កន្លែងនឹងត្រូវទៅមិនដឹងយកទៅប្រើប្រយោជន៍យ៉ាងម៉េចព្រះថាខន្តីបិទមាត់បិទកវិនិច្ឆ័យដែរព្រះថាខន្តីបិទមាត់បិទកវិនិច្ឆ័យដែរនឹងសំនឹងមេរៀនរបស់ព្រះអង្គចូលក្នុងប្រទេសយើងវាសំនាំប្តីវិនិច្ឆ័យចូលហ្មងវាមិនដឹងថាខ្លួនឯងត្រូវប្រើមិនព្រះអង្គបង្រៀនថាកុំតចាញ់ជាព្រះឈ្នះជាមេអីចឹងជាដើមអូជាមីងអ្នកបង្កើតមានថាដល់ពេលចឹងចាញ់ជាព្រះឈ្នះជាមេទៅវិមេជាមកនឹងពេញទឹកបែបដៃយកនេះតិចយកនោះតិចចូលជ្រាបចឹងឯងនឹងឈ្នះរោតព្រះយើងបានព្រះហើយព្រះនោះអត់វាយស៊ីយល់មិនត្រូវយល់មិនត្រូវខ្ញុំចាស់យល់ហិង្សាធម៌ដែលព្រះឲ្យប្រើតាមបទអាចិតតោងក៏មានហិង្សាធម៌ណាគាត់អត់ផងគាត់មានហិង្សាធម៌មិនជាគាត់ទៅឈ្លោះជាមួយវៀងដតីបណ្ដារីជាដតីដែលទុបទល់ជាមួយហិង្សាអាចិតតោងបានមិនមែនមកពីលោកមិនមានហិង្សាទេមកពីកម្លាំងវិថយមកកម្លាំងតបវិតិចពីយកស្ដាយណាកម្លាំងតបវិតិចទៅហ៊ានវិតិចវិធីសាស្ត្រវិអនមិនដឹងទុបទល់យ៉ាងម៉េចក៏បញ្ចាញ់ទៅវិនិច្ឆ័យទៅមិនមែនមកពីពួកលោកខន្តីទេម្យ៉ាងទៅនៅក្នុងសម័យនោះវាអត់មានទ័ពដោយសារពួកលោកត្រាស់ដឹងច្រើនគ្នាជាសោតាបានអាចចម្លាប់បានលំដាប់ចិត្តវាទៅដល់អំណាចចម្លាប់បានមានតរុតកងតបវិតិចក៏វិនិច្ឆ័យទៅវាចឹងទេតែអ្នកគ្រប់គ្រងប្រទេសមិនឲ្យយកធัวបិទមាត់បិទកហ្នឹងមកប្រើការទេមិនមែនចឹងទេកណានិយាយប្រដាំងចាស់មើលសំនួរញោមផ្សេងសូមលោកប្អូននិយាយសង្ខេបពីប្រវត្តិសារីបុត្រមោគលាននិងព្រះរហន្តក្នុងការទទួលយកព្រះពុទ្ធជាបរមគ្រូទៀតដោយហេតុអ្វីតារបៀបណាអឺចាំមើលមានពេលក្រោយនិយាយថែមទៀតបើនិយាយតិចចុះអាត្មានិយាយរួមគ្នារវាងព្រះសារីបុត្រមោគលាននិយាយតែ២ហ្នឹងបានពីដើមឡើយ
ូលោកជាកូនសិទ្ធិដែលរស់នៅបែបសុបាយភ្លើតភ្លើនធម្មតាជាតិជាបតុជនលោកកើតជាកូនអ្នកមានដែលមិនសូវគិតគូររឿងការចំជីវិតនោះវាសបោទ្របហើយដើរទៅចូល KTV ថាយ៉ាងចោះដូចយើងដែរចូល KTV ចឹងប៉ុន្តែមិន KTV បែបស្រីបែបអីដូចយើងចឹងទេតែវាថាកន្លែងក្លឹបកំសាន្តចឹងដើរតែបើចឹងទេហើយមិត្តភក្តិទាំងរយទាំងរយពួកលោកកូនអ្នកមាននោះទៅណាគេហែហោមទៅជាមួយនឹងពួកអ្នកផឹកស៊ីជាមួយប៉ុន្តែលោកមិនមែនជាមនុស្សដែលអត់មានវិជ្ជាទេគឺថាជាកលបុត្រដែលមានការអប់រំត្រឹមត្រូវប៉ុន្តែចំណូលសុបាយចឹងណាជាតិជាមនុស្សកំឡោះដល់ពេលទៅអង្គុយស្ដាប់តន្ត្រីរាល់ថ្ងៃគាត់ទៅស្ដាប់តន្ត្រីរាល់ថ្ងៃថ្ងៃណាគាត់ទៅស្ដាប់តន្ត្រីថ្ងៃណាគាត់ទៅមើលគេច្រៀងពីកាអង្គុយមួយគ្នាចឹងកូនអ្នកមានអង្គុយក្បែរគ្នាក៏អីនាំមកគេណាដូចយើងចូលមើលគេហៅថារោងកុនតែអង្គុយអីជួបពួកគេអាថ្លៃទៅចឹងដល់ពេលគាត់មើលទៅជាតិជាមនុស្សដែលសម្បូរដោយការពិចារណាវាមិនមែនមើលតែម្យ៉ាងហើយគាត់ទៅជាទៅមើលហើយដូចតារាឯងដល់ពេលអង្គុយថ្ងៃមួយដល់ពេលវេលាណាគាត់ពិចារណាថាក្នុងចិត្តគាត់ណាសារិបុត្រជាគិតណាអញដូចជាឆោតអង្គុយយំតោចទៅតាមអ្វីដែលគេប្រកបជាឈុតខ្លះគេឲ្យសោចសោចឯងក៏សោចពេលណាគេសំដែងឲ្យយំឯងក៏យំដល់ពេលគាត់ឃើញដំណើរវល់ជុំបន្ទាប់ពីសោចយំបន្ទាប់ពីសោចយំវាអត់មានអីលើពីហ្នឹងមិនវល់ជុំសបាយដល់ឈុតមិនសោចយំមនុស្សមានតែពីរហ្នឹងឯងរោងល្ខោនមានអីសបាយវល់ទៅណាសបាយដើរទៅដល់វែកអំសោចកំសត់វាមានអត់មានអីទីលើពីហ្នឹងវាមកសបាយទៀតសបាយកំសត់ដល់ពេលលោកឃើញដំណើរវល់ជុំវាចាប់ដើមនឿយធម្មតាដែលយើងដើរទៅវាអត់មានកន្លែងចោលវាមិនចេះនឿយទេដើរទៅសបាយទៅចេះតែមានរឿងឲ្យចាប់អារម្មណ៍គេថាយើងកូនអ្នកក្របន្ទាប់ពីចូលស្រុកចូលក្រុងហើយចូលកន្លែងណាឬប៉ណិតបាននៅតែប៉ណិតមិនឈប់ទេចិត្តនៅតែតោងឈប់ទេអត់ចប់ទេអត់ចេះនឿយទេប៉ុន្តែពេលមានទីចប់ដើរទៅដល់កន្លែងដើមដល់កន្លែងកំពូលមកកន្លែងដើមដល់កន្លែងកំពូលមកកន្លែងដើមដល់ពេលវាទៅជារង្វង់វល់ជុំអញ្ចឹងចាប់ដើមនឿយហើយអញ្ចឹងបាននិយាយប្រសាពុតចូលចិត្តសំដែងហេតុផលណាអាម៉េចឲ្យដល់ណាហើយបន្ទាប់មកស្អីទៀតឲ្យសាកទាំងឡាយលឿនណាអញ្ចឹងបានត្រូវសំដែងរឿងអតីតជាតិនោះប្រសាពុតចាំបាច់សំដែងរឿងអតីតជាតិណាបីសັດឃើញជុំខ្ញុំមិនមែនប្រាថ្នាយើងជាប់ទៅក្នុងអីទេសំដែងពីទេវតាសំដែងពីនរកប្រែសំដែងពីភពណាជាតិមុនជាស្អីការដែលបងសំដែងដំណើរវល់ជុំដែរហ្នឹងមិនមែនប្រាថ្នាឲ្យសាកទាំងឡាយទៅជាប់អតីតឬរុញច្រានទៅអនាគតទេប៉ុន្តែព្រះអង្គចង់ឲ្យឃើញថាដំណើរដែលឯងវល់ទៅវល់មកហ្នឹងមិនមែនថាឡូវទេតែចឹងយូរហើយដល់ពេលចឹងមនុស្សដែលដឹងថាខ្លួនឯងទៅមកវាហត់ដែរខ្ញុំដូចញោមដេកស៊ីចឹងព្រឹកឡើងទៀតចឹងត្រែលឮណាស់ដែរទៅហត់ដែរទៅមកទៀតដើរលេងដែរខ្ញុំមើលកន្លែងខ្ញុំដើរលេងបើញោមដើរលេងចេះមានកន្លែងនៅប្រទេសនេះសុបាយមានប្រទេសនេះសុបាយជាងនេះទៀតសុបាយហើយបែបលឿនណាស់ទេផ្លៃហូនមែនទេបាទទៅដើរទៅដើរមកពិភពលោកមានតែប៉ុណ្្នឹងវិលទៅវិលមកត្រែវិលទៅវិលមកអស់កន្លែងសុបាយទីស្រុកខ្មែរយើងមានកន្លែងណាសុបាយទេដើរអស់អ្នកដើរអស់ហើយនឹងចាប់ដើរហត់ហើយចាប់ដើរលឿយហើយប្រសារិបុត្រលោកគិតអញ្ចឹងកំពុងគួយមើលឃើញហើយអញយំសោយំត្រែថាមានប្រយោជន៍ទេមកកលៀននោះក៏គិតអញ្ចឹងដែរសំសងកណ្ដិតមកអញ្ចឹងដែរគួយដល់ពេលថ្ងៃនោះឃើញមុខសង្កត់ដូចនេះសួរនេះកាត់អីបានសុបាយទេមុខនេះលោកថានឹងសុបាយទេសោយំត្រៅលោកថានោះក៏គិតអញ្ចឹងយើងមិនក៏ឆោតសុបាយយំទៅរកណាខ្លាចគេលឹងហ្នឹងមក
ដល់ពេលយើងចាប់ដើមដាក់តតិកាគ្នាថាចាប់ពីពេលហ្នឹងទៅពួកយើងណាប្រសិនបើបានទទួលកម្រិតថ្មីទទួលអារម្មណ៍ថ្មីទទួលអវ័យដែលពិសេសពីហ្នឹងទទួលអវ័យថ្មីដែលពិសេសពីហ្នឹងប្រាប់គ្នាផងដល់ពេលយើងចាប់ដើមស្វែងរកលើកថាគ្រូឯណាពង្រៀនឲ្យយើងផ្លាយពីហ្នឹងណាទៅរកបរិយាជក់សញ្ជ័យទៅដល់សញ្ជ័យហ្នឹងសញ្ជ័យពង្រៀនតែរឿងចឹងពង្រៀនទៅពង្រៀនមកពីមុនពីស្អីពីស្អីណារបស់គាត់ទៅវិញទៅមកវិញមកនៅក្នុងអាពីហ្នឹងដែរពីអ្នកនឹងរៀនចប់ហើយក៏បាត់មាត់ថាវាគ្មានអីខ្លំសាយទេខំរៀនមកគោះក្តីខ្លំសាយទេឥឡូវនឹងហៅចោះឮថាវាគ្មានអាណាលើគាត់ទេក្នុងក្រុងអញ្ចឹងមានតែយើងហ្នឹងដាក់កតិកានេះទៅបើសិនជាថ្ងៃណាមួយជួបអ្នកណាដែលពិសេសជាងហ្នឹងទៅរៀនជាមួយនឹងទៀតសំចិត្តអញ្ចឹងដល់ពេលថ្ងៃមួយទៅពុទ្ធត្រាស់ដឹងប្រធេរៈមកពីព្រះរហន្តឈ្មោះអសជិខ្ញុំធ្លាប់ឮបែរជាធ្លាប់ឮតាមើលអសជិធេរៈហ្នឹងលោកជាព្រះរហន្តលោកអ្នកត្រាស់ដឹងរួចហើយមិនមែនមិនចេះមិនដឹងទេប៉ុន្តែសម័យនោះប្រសាងពុទ្ធសម្ដែងធម៌មិនទាន់គ្រប់84000ធម្មខណ្ឌសម្ដែងធម៌នៅតិចនៅឡើយប៉ុន្តែអរិយសច្ចៈអីនឹងគ្រប់គ្រាន់ដល់ហើយធម៌លំងត្រាស់ដឹងគឺសម្ដែងរួចហើយធម្មចក្រកវតនៈសូសម្ដែងរួចហើយលំងត្រាស់ដឹងណាអរិយមគ្គប្រកបដោយអង្គ8ក៏នៅក្នុងសច្ចៈ4ក៏នៅក្នុងនោះគឺពុទ្ធសម្ដែងរួចហើយអសជិនោះបានស្ដាប់រួចហើយត្រាស់ដឹងរួចហើយជាព្រះធម៌ផងមិនមែនលោកល្ងងទេណាលោកព្រះធម៌គ្រាន់តែថាលោកមិនបានដឹងនៅមេរៀនផ្សេងផ្សេងទៀតដែលផុតពីនឹងដូចវិន័យដូចកសោដូចស្អីស្អីពុះស្ដាពុះពុទ្ធមិនទាន់សម្ដែងតែត្រាស់ដឹងថ្មីនោះដល់ពេលលោកមុនទៅបណ្ឌាទៅអាការៈរបស់លោកវាផ្លែជាងពីពួកអ្នកមានកលេសវាធម្មតាទេវាស្ងប់វាស្ងាត់ដែលវាចេញវិធិពិតទៅដល់ពេលភាសារបស់ជាតិជាមនុស្សឆ្លាតលោកសឡឹងទៅគឺថាផ្លែកថាអ្នកនឹងហើយជាមានអីផ្លែកក៏ចងចិត្តថាចាំមើលលោកត្រឡប់មកវិញចាំសួរលោកដល់ពេលលោកមកបណ្ឌាទីរវកិច្ចរបស់លោកណាបងសារិបុត្រគាត់ក៏យកកសិលទឹកមួយចូលទៅគ្រប់សាមណៈប្រគេនទឹកលោកឆានហើយលោកឆានបាយក៏សួរថាលោកចាស់បុកមកពីគ្រូណាហើយចេះធ្វើអីខ្លះអញ្ចឹងតាគ្រូបង្រៀនអីខ្លះប្រាប់ផងលោកក៏និយាយតាមការពិតប៉ុន្តែញោមខ្លះក៏ច្រឡំអីហ្នឹងញោមស្ដាប់ឲ្យតាន់ហ្នឹងលោកនិយាយថាម៉េចលោកថាអាត្មាជាអ្នកបុកថ្មីមិនទាន់ចេះដឹងក្នុងធម៌វិន័យហ្នឹងបានច្រើននេះមកស្ដាប់សំឡេងលោកទាំងដែលលោកត្រាស់ដឹងរួចហើយនៅសល់អីទៀតបើត្រាស់ដឹងរួចហើយនៅថាមិនចេះទៀតតាមពិតលោកចង់និយាយថាលោកមិនទាន់ដឹងព្រឹកស្ដាទេមិនទាន់ចេះដឹងអីក្នុងធម៌វិន័យនឹងឲ្យច្រើននេះព្រោះពពុទ្ធសម្ដែងទៅបានតិចនឹងឲ្យលោកជួបពពុទ្ធបានមួយថ្ងៃនឹងតែលោកទៅដឹងអីលើពីនឹងប៉ុន្តែមេរៀនសម្រាប់ត្រាស់ដឹងលោកដឹងរួចហើយលោកត្រាស់រួចហើយតែចង់និយាយផ្នែកវិន័យផ្នែកសោស្អីដែលព្រឹកស្ដាណាបរិយ័តលោកមិនបានដឹងច្រើនទេលោកក៏និយាយទៅថាអាត្មាមិនជាអ្នកដឹងក្នុងពុទ្ធិកាច្រើនទេទទួលដឹងមកតិចតួចហើយភាសារីបុត្រថាខ្ញុំកណាជាមនុស្សគិតច្រើនមានហេតុមានផលយល់បានច្រើនពាន់នៃគាត់អួតលួងគាត់ចឹងគាត់និយាយថាប៉ុណ្ណឹងមិនគាត់ប្រកែកយល់គាត់ថាលោកចាស់សំដែងសង្ខេបសំដែងថាសង្ខេបតាមដែលដឹងមកតាមតិចមកបានដឹងប្រមាណនិយាយទៅប៉ុណ្ណោះចង់និយាយចឹងហ្នឹងមិនបាច់ចាំពយល់ឲ្យពេកទេខ្ញុំកណាគាត់អាចយល់ឆ្លៀតដែរដល់ពេលលោកក៏និយាយទៅយេធម្មាហេតុបពវិទេសាងហេតុតថាកថាហតេសញ្ញៈនិរោធោលោកសំដែងណាសំដែងថាម៉េចធរទាំងណៃកើតចេញពីហេតុព្រះសាស្តារបស់យើងសំដែងថាធរទាំងណៃកើតចេញពីហេតុហើយនឹងរលត់ទៅព្រោះហេតុប្រសាពុទ្ធព្រះសាស្តានៃយើងនោះគឺសំដែងនៃវិធីរលត់ហេតុនឹងឯងចង់និយាយថាម៉េចធរទាំងឡាយណាធម្មជាតិណាកើតចេញតែពីហេតុសាស្តារបស់យើងបានសំដែងពីវិធីរំលត់ហេតុនឹងឯងភាសារិបត្តិលោកក៏ត្រាស់ដឹងទៅជាសោតាបានក្នុងគណៈនោះ
ខ្ញុំប្រាប់ហ្នឹងមិនប្រាប់ឲ្យនៅដឹកដើមវិញយើងប្រាប់ឲ្យនៅដឹកដើមនេះគុនកណាស្ដាប់ឲ្យស្អែកស្ដាប់ទៀតបើថាសារីបោះលោកស្ដាប់ពាក្យហ្នឹងឯងលោកក៏ជាសោតាបានបាត់ទៅទាំងមិនទាន់ជក់ព្រះណាជាមនុស្សដែលលះបង់នៅសកាយតិហេសកាយតិហេវិជិកឆាសិលវត្តប្រាមាសបាត់ឧបាទានធម៌ដែលប្រកាន់មកថាអញទួលខ្លួននេះដែលមានពិតនេះអស់មានក្នុងគណៈនោះព្រោះត្រឹមតែលើពាក្យថាអ្វីៗកើតចេញពីហេតុរលត់ទៅព្រោះហេតុហើយប្រពុតបញ្យលពីហេតុដល់បើយើងលោកសរុបខ្លួនលោកថាគ្រប់យ៉ាងនេះវាកើតចេញពីហេតុទេអត់មានទេឧបាទានទៅផុយយ៉ាងទៅប៉ណ្ណាទៅរំបានប៉ណ្ណឹងណាញោមការសន្សំមកយូរហើយមិនមែនមានឯងតែក្នុងពេលនោះទេអញ្ចឹងណាគេថាគ្រាប់ពូជនឹងវាសន្សំដោះមកយូរហើយគេត្រាំឆ្នាំគេអីគេត្រៀមតែដោះយូរហើយគេទីដល់ថ្ងៃរបស់វាគេបន្ទុំយូរហើយគ្រាន់តែជ្រោយទឹកតែមកទេតែឯងឡាក់ដោះមកតែយើងមិនមែនឯងគ្រាប់ថ្មីតែបេះវាដើមត្រូវទឹកអីវាដោះដែរខ្ញុំយល់ហើយវាខុសគ្នាណាកុំថ្លឹងតែតបកថាអីគេក៏គ្រាប់ពូជអញក៏គ្រាប់ពូជវាមិនដែរអាណាគ្រាន់តែបតក់ទឹកតិចក៏ដោះអញប្រមដោះសោះឯណាគ្រាន់លើប៉ុណ្ណឹងក៏ដោះចុះអញមានគូក្បាលដែរវាគុំត្រាស់ហ្នឹងបឆោតតែហ្នឹងថាវាពូជដូចគ្នាអាវាអញ្ចឹងដល់ពេលលោកបានត្រាស់ដឹងក៏លោកក៏នឹកឃើញដល់មិត្តភ័ក្ដិនោះមកលៀននោះដែលដើរខ្វៀងនោះទៅប្រាប់ប្រមូលកលៀនថាយើងបានជួបគ្រូហើយយើងបានយល់ធម៌ហើយមកលៀនក៏ថាមើលដឹងអីខ្លះប្រាប់ផងក៏និយាយដូចដើមមិញនិយាយមិញទៅប្រមូលកលៀនក៏ត្រាស់ដឹងផងទៅពីរនាក់ហើយក៏គិតថាសាស្ត្រារបស់យើងគឺពពួននោះស្គាល់បាត់ហើយស្គាល់ព្រះបាត់ហើយមិនបាច់ចាំជួបមុខតនទេណាណាឃើញធម៌នឹងស្គាល់ថាគាត់ដឹងថាពពុទ្ធជាបុគ្គលបែបម៉េចហើយមិនទាន់ឃើញមុខរៀបនឹងទៅនឹកឃើញកូនគ្រូនេះខ្ញុំបើទោះបីថាទៅរៀនពីគ្រូនោះអត់មានប្រយោជន៍ខ្លាំងសាយក៏ដោយប៉ុន្តែបំណាច់ថាខ្លួនឯងជាមនុស្សដឹងគុណគ្រូណាបានចំណេះវិជ្ជាពីគ្រូនោះឃើញថាយើងមិនត្រូវទៅចោលគ្រូទេទៅបួលសង្ឃជ័យទៅផងដល់ពេលទៅបួលសង្ឃជ័យខ្ញុំឲ្យបាសដាច់ចកេះសង្ឃជ័យសង្ឃជ័យថាអត់ទៅព្រះមិនក៏ដោយអញទៅបើអញទៅយកដូចខ្លួនអញដូចដូចផ្ដាល់ដាក់ពីងទឹកគាត់ថាគាត់ប្រងាប់ខ្លួនគាត់ខ្លួនឯងគាត់ថាប្រពុតដូចពីងទឹកចឹងប៉ណ្ណាប៉ណ្ណៃអញដូចផ្ដាល់ពីដើមជន់ទាំងឡាយត្រេកទឹកតែមកផឹកវាផ្ដាល់ឯងដល់ពេលប្រពុតត្រាស់ដឹងដល់អង្គដូចពីងទឹកបើអញទៅចឹងបើមើលខ្លួនឯងនឹងព្រះទៅអញប្រហែលផ្ដាល់បតក់ពីងទឹកផ្លុំបាត់សូន្យចឹងអត់ទៅណែវាចៃដនវាទៅចឹងវិញបាក់ដែរណាគ្រូមិនមែនឲ្យតែព្រះអង្គគ្រូឲ្យស្រួលណាកូនសិស្សទៅឲ្យនៅតែគ្រូគ្រូសំអាអញវាយូរហើយអញមានតែឯងអញនឹងវាល្បីជាងគេក្នុងក្រុងអញ្ចឹងធ្លាប់តែគេចូលមកក្រោមមកលុបអញគ្មានណាលើអញទេអញ្ចឹងដល់ពេលមានអ្នកលើអញក៏ភ័យបាទកើតទេអញទៅដូចផ្ទាល់ពីទឹកដូច7 8ទៅប្រចាំកើតទេដល់ពេលកើតមានអ្នកអញ្ចឹងកូនសិស្សកុំបោះទេថាលោកគ្រូកុំគិតអញ្ចឹងអីកុំគិតអញ្ចឹងអីប្រសាស្តាយើងណានេះហើយគាត់នៅថាទៀតគាត់ថាឥឡូវសួរតើមនុស្សល្ងងហើយនឹងមនុស្សឆ្លាតលើលោកណាច្រើនជាងសារិបលោកជាធម្មរុកលងងច្រើនជាមនុស្សឆ្លាតមានតិចអញ្ចឹងសាមណៈគោដំប្រោសមនុស្សឆ្លាតឆ្លាតទៅយកអស់ទៅពួកមនុស្សលងងយើងនៅប្រោសមនុស្សលងងគាត់ថាអញ្ចឹងគាត់ថាខ្លួនគាត់រ៉ាប់រងជួយពួកមនុស្សលងងទៅឯងដាក់បងខ្លាំងណាពួកដែលឆ្លាតមើលរបបទៅរកព្រះចោឲ្យធូរព្រះអង្គគេធ្វើដូចឡយសារិបលោកថាជួយមិនបានតាពីរាមកលៀងគាត់ទៅដល់កូនសិស្សទៅពាក់កដាក្រឡានកូនសិស្សទៅពាក់កដានេះគេអួតឈាមពួកកូនសិស្សហ្នឹងជ្រះឆ្លាតពីអ្នកបាក់ពួកមួយគ្នាទៅអស់ទៅ
ដល់ពេលទៅជួបព្រះអង្គព្រះសម្ពុទ្ធសម្ដែងធម្មទេសនាបញ្យលប្រសារិបុត្របានត្រាស់ដឹងមុនហើយត្រាស់ដឹងក្រោយពីមុខពលានពីមុខពលានព្រះអង្គសម្ដែងធម៌ទៅក៏មិនទាន់ត្រាស់ដឹងដែរប្រសារិបុត្រក៏មិនទាន់ត្រាស់ដឹងដែរដល់ពេលហើយជាកន្លះខែក្រោយទៅត្រាស់ដឹងជាព្រះអរហន្តទៅហើយការសំនួរសួរថាព្រះអរហន្តផ្សេងផ្សេងនោះដែលមិនជាអក្សរសាវៈព្រះអង្គសម្ដែងធម៌ភ្លាមត្រាស់ដឹងភ្លាមម្លែកម្លែកជួបព្រះអង្គសម្ដែងធម៌ត្រាស់ដឹងបាទហើយចុងហេតុអីអក្សរសាវៈនេះល្បីថាមានបញ្ញាសំបារមីច្រើនជាងគេមិនជុំងាយត្រាស់ដឹងចឹងលោកក៏ប្រាប់មកយ៉ាងខ្លីថាធម្មតាមនុស្សដែលមានបញ្ញាច្រើនមិនងាយជឿទៅទេមិនងាយចុះសម្រងភ្លាមទេមិនមានយើអាចមកកែពាក្យថាមិនអត់និយាយឬជឿចង់និយាយថាអត់មិនងាយចុះសម្រងទៅភ្លាមឡើយស្អីមកមួយគិតមួយអានេះមិនអានេះមិនមិនហើយបន្តទៅទៀតមិនចឹងបើយើងថាបាច់លពលពេកចឹងទៅមកប៉ាន់ពួកអ្នកល្អឡោមអត់ទេឃើញមួយមើលថានេះស្អីស្អីស្អីឃើញមួយមើលទៀតឃើញមួយមើលទៀតដល់ពេលដំណើរបែបនោះយឺតតែឯងខ្ញុំយល់ហើយអ្វីដែលប្រសាពុតសំដែងនោះលោកប្រជាណាច្រើនពេកតើវាចេញជានៃស្អីនៃស្អីស្អីមិនមែនថាប្រឆាំងព្រះទេមិនមែនមិនទុកចិត្តព្រះទេពួកលោកបានសោតារួចហើយប៉ុន្តែអ្វីដែលប្រសាពុតសំដែងលោកគិតច្រើនពេកមួយទៅជា2 2ទៅជា3 3ទៅទៅអ្នកទៅដងឲ្យពេញទឹកពេញដីហ្នឹងអ្នកមានប្រាជ្ញាច្រើនគិតច្រើនដល់ពេលយើងដំណើររឿងយឺតយូរបន្តិចមិនមែនបានន័យថាពួកអ្នកត្រាស់ដឹងភ្លាមគឺជាមនុស្សឆ្លាតជាងលោកឯងតែពួកលោកមកពីសន្សំបារមីច្រើនពេកការគិតនឹងច្រើនពេកបានជាលើអ្វីមួយមួយមិនងាយចូលទេមិនងាយមកព្រាមទេលោកឧបមាថាដូចបរិជាអញ្ចឹងណាមុនចេញតាណាតាណារៀបចំឲ្យសពគ្រប់មិនមែនចេះទៅព្រាមព្រាមទេហើយយើងអ្នកស្រែថាពាក្យខោលហៃកូនទៅទៅដល់លីទៅជាប់មួយដើរពេញក្រុងចងកាមាចកេះជួនកាលទៅអាវពាក់វាខោផ្លៃមួយទៅដល់ក្រុងគេដែរណាអត់ទៅលាដំអញ្ចឹងហើយតែពួកអ្នកមានការអប់រំរំទុំល្អកូនគេនៅត្រាប់ត្រូវគេចេញទៅគេរៀបរយឬថាពលជានៅមានសាក់ធំអញ្ចឹងមុនតាណាតាណាព្រះអង្គមាននេះមាននោះមិនដែរខ្ញុំលោកឧបមាហ្នឹងសមហ្នឹងហើយអាត្មាក៏ជួយពង្រឹងឲ្យថានិយាយឲ្យខ្ញុំយល់ថាធម្មតាមនុស្សដែលមិនសូវគិតច្រើនណាតែពុទ្ធិចូលមកគិតច្រើនស្បងសំដែងអីគឺមិនសូវជាសោចសារយ៉ាងម៉េចនេះសម្រោះរកតែកន្លែងកពូលកពូលអឺអឺនឹងចេះនឹងចេះនេះភ្លាមភ្លាមមិនត្រូវមិនសូវធ្វើឲ្យពឹកស្ដាទេដូចយើងដើរព្រៃអញ្ចឹងណាអ្នកមិនសូវល្អល្អដើររកតែកន្លែងចំណុចដើរចំតែកន្លែងគួរដើរទៅហើយរកតែនោះប៉ណ្ណពួកអ្នកមានការសង្កេតច្រើនពិនិត្យទៅដែរមិនមែនទៅណាសំចិត្តដែរប៉ណ្ណមើលឆ្វេងមើលស្ដាំឃើញមួយគិតមួយឃើញមួយគិតមួយឃើញមួយគិតមិនឈឺក្បាលជាងគេប៉ុន្តែដល់គោលដៅយ៉ាងល្អិតល្អន់យ៉ាងបានជាដំណើររបស់អក្សរសាវៈទាំងពីរនឹងយឺតយ៉ាងបន្តិចខ្ញុំយល់ណាអាត្មាខ្លាចញុំមិនយល់អារឿងឧបមាអីបរិជាបានពយល់ញុំមើលតែខ្លួនឯងញុំអាចនិយាយសោកនឹងឯងបានតែបើមិនយើងជាអ្នករៀនសូត្រច្រើនឬគេនិយាយវ័យមួយមិនមែនមិនថាមើលគេទៅទស្សនៈរបស់គេមិនឲ្យក្តីຕົកចិត្តពេកជ្រេទេប៉ុន្តែច្រើនតែយកមកពិចារណាសិនច្រើនហេតុច្រើនផលច្រើននៃសិនមិនចេះទៅទេវាអញ្ចឹងមែនញោមអាចសួរនោមបានថាមិនទាន់បិទឡាយនៅទៀតម៉ែយើងសពថ្ងៃគឺគិតតែប្រយោជន៍តខ្លួន 99% ហើយបង
ខ្ញុំចាស់ទៅមើលយុវជនចោះខ្ញុំកណាមហ៊ាននិយាយពួកគេថាគេមិនចេះមិនដឹងរឿងបច្ចេកទេសទេពួកគេរៀនបានច្រើនចាត់ទុកថារៀនច្រើនចោះបរិញ្ញាចប់បរិញ្ញា3ថ្នាក់4ថ្នាក់ហើយចូលអនុបណ្ឌិត2ឆ្នាំបណ្ឌិតអត់នោះបណ្ឌិត2នោះបណ្ឌិត2ទៀត3ទៀតអូបន្តថាការសន្សំចិត្តក្នុងការជួយជាតិមិនសូវមានទេអត់សូវមានទេទៀតពេលច្រើនពួកគេតែងសម្ដែងថាការជោគជ័យគឺអ្វីដែលពួកគេចង់បានជោគជ័យអាត្មានិយាយលេងសោកប្រអប់ជោគជោគប្រាសើរជ័យជ័យប្រាដល់ហើយដល់កន្លែងសើមហើយដល់កន្លែងដល់វាឆ្ងាញ់ហើយជោគជ័យគេបង្រៀននេះតែអញ្ចឹងថ្ងៃនឹងជោគជ័យជោគជ័យអារុតត្រៃពេញឡូឡាពេញជោគជ័យជោគជ័យហើយសិតតពុះដែលរៀនសូត្របានខ្ពស់ខ្ពស់ជាសសរទ្រូងរបស់ជាតិនាំនេះទៅបង្រៀននេះទាំងក្រមទាំងក្រមជោគជ័យអ្នកណាដែលគ្មានស៊ីទៅអញទេអានោះគួរមើលងាយមិនជោគជ័យទេពួកអ្នកជោគជ័យត្រូវធ្វើខ្លួនយ៉ាងម៉េចយ៉ាងម៉េចហើយអាត្មាគិតថាប្រសិនបើប្រទេសយើងវាអ៊ីសរាភៀបហើយវាបូរណភាពទឹកដីវាដោយគេដោយឯងទៅហើយណាអះជោគជ័យទៅចោះដល់បន្ទោសថាម៉េចទេបន្ទាប់ពីជាតិយើងកាំងរឹងមាំបែបហ្នឹងហើយតើមានអីត្រូវគិតក្រៅពីរឿងតួខ្លួនទៀតជោគជ័យទៅចោះអ្នកណាប៉កែរកស៊ីអះត្រេកអរចឹងប៉ុន្តែឥឡូវនេះប្រហែលភ្លើងឆេះផ្ទះនេះដល់ពេលយើងចំណាយពួកអ្នករៀនសូត្របានច្រើនមកមានតែជោគជ័យអស់ចឹងចុះពួកអ្នកស្រែដែលមិនដែលគេបានរៀនសូត្រទៅធ្វើម៉េចចុះពួកជោគជ័យនេះគ្មានតម្លៃក្នុងផ្នែកស្មារតីគេបង្រៀននេះតែរឿងចឹងចឹងហ្នឹងសំលួរសួរថាជោគជ័យមានន័យថាម៉េចជោគជ័យមានន័យថាអ្វីដែលយើងប៉ងតាមប្តីសម័យរបស់យើងបានសម្រេចហើយតើពួកគេប៉ងអីពួកអ្នកដែលក្រគាត់ប៉ងថាមានផ្ទះវិឡាមានការងារមាំមួនប្រាក់ខែមានក្រុមហ៊ុនរីកចម្រើនសាយភីទៅមុខរហូតសរុបទៅសរុបមកឡានលុយវិឡាស្អីស្អីទាំងប្រមាណមើលមកផ្លែទៅអ៊ីគួរឲ្យត្រេកអរមែនមិនអស់ចាស់របស់គេមែនគួរតែសាមប៉ុន្តែដើម្បីតែគាត់ប៉ុណ្ណោះឬរបស់គាត់ទេហ្នឹងមែនទេសរុបឬរបស់គាត់គេពង្រៀននេះអញ្ចឹងដល់ពេលអញ្ចឹងចៅក៏វានិយាយបានដែរចៅក៏វាអាចនិយាយពីនឹងបានដែរអញក៏ជោគជ័យដែរថ្ងៃណាមួយអញឡើងធ្វើធំទៅអញប្លន់ដីគេឲ្យបានច្រើនអញរឹបអូសយករបស់ជាតិរបស់រដ្ឋទៅធ្វើរបស់ឯកជននេះអោះបាទទោះជាការបញ្ហាក៏ដោយអញដឹងថាវាយកឲ្យអស់ណាធ្វើអីអញបានទីបំផុតទៅគាត់បានមែនគាត់មានខ្សែមានតឡាយមានអីទៅគាត់ឡើងសាក់ឡើងយុះទៅសត្វតែគាត់យកដីគេបានរាប់រយហិកតាមែនបើគេសោះគាត់ក៏ជោគជ័យដែរចៅអ្នកជោគជ័យមិនផ្សេងនេះទេបើអ្នកជោគជ័យមានគំនិតអញ្ចឹងណាហៅថាជោគជ័យចៅហើយនឹងអ្នកជោគជ័យនោះគឺមិនផ្សេងនេះឡើយយុវជនខ្មែរមិនគួរស្មើគ្នានឹងចៅបានឆ្លប់លើមិត្តភក្តិនិយាយចឹងតាសួរមិត្តភក្តិនេះចង់ជោគជ័យគាត់ថាជីវិតត្រូវជោគជ័យទៅបើយើងមិនជោគជ័យនិយាយណាគេក្រាប់ដូចយើងអ្នកមុខមានស្អីនោះទៅនិយាយគេរឿងរកស៊ីពង្រៀនគេរកស៊ីស្អីអប់រំពីស្អីយើងមានលុយណាក៏សៅទៅហើយវាចឹងដែរយើងគ្មានលុយគ្មានកាក់មិនបានរៀនឯណាទៅដល់កប់ពពកផងទៅនិយាយគេអ្ហ្មិចប៉ិនសួរសិនជោគជ័យគឺស្អីក្នុងចិត្តនោះលោកគាត់និយាយថាជោគជ័យគឺអ្វីដែលខ្លួនតាំងបំណងទុកនោះបានសម្រេចអញ្ចឹងចៅបានសម្រេចដែរមកគ្នាចឹងធ្វើចោលទៅចឹងជោគជ័យដែរតានៅក្នុងសម័យដែលភ្លើងឆេះផ្ទះខ្ញុំគ្មានអាណាមួយសោះគួរដល់ការជោគជ័យទេគ្មានអាណាមួយគួរធ្វើខ្លួនឲ្យជោគជ័យទេ
រឿងដែលត្រូវធ្វើថាគ្រប់គ្នាដែលមានស្អីក្នុងខ្លួនទាំងប្រមាណចូលប្រមូលមកអស់ដើម្បីប្រយោជន៍រួមបើអ្នកឯងមានចំណេះខាងប្រវត្តិសាស្ត្រឲ្យយកមកបំណងក៏បានដែរបើអ្នកឯងខាងដឹងខាងផែនដីសង្គមវិជាអាចបំណងក៏បានដែរបើអ្នកឯងនៅខាងយុទ្ធសាស្ត្រកងតបអាចក៏បានដែរខាងទស្សនៈវិស័យខាងសេដ្ឋកិច្ចខាងអីក៏ដែរប៉ុន្តែពួកយើងត្រូវចាប់បាច់ចូលគ្នាដើម្បីដោះស្រាយប្រទេសអត់មានណាមួយទាញយកទៅរឿងរៀងខ្លួនឲ្យទៅជោគជ័យស្អីភ្លើងឆេះផ្ទះឯងដូចថាភ្លើងឆេះផ្ទះអញ្ចឹងណាហេអញធំជាងឯងអញបាច់ទៅមើលទេបងប្អូនអាងាប់ឯងងាប់ទៅរត់ទៅយកពុករត់ទៅយកខ្នើយរត់ទៅយកកន្ទេលឲ្យដាក់ត្រួតគេចេះអង្គុយឲ្យខ្ពស់ខ្ពស់ខ្ពស់ឡើងខ្ពស់សន្លឹមនៅកណ្ដាលផ្ទះឲ្យភ្លើងឆេះខាងខាងហើយខ្លួនឯងប្រមូលតុកអីឡើងទៅគួយដល់សន្លឹមហេអញខ្ពស់ជាងគេអ្ហីអញជោគជ័យហើយជ័យយកដល់ពេលភ្លើងឆេះដល់កម្រិតទៅគឺមិនយកស៊ីទៅពង្រីកក្រុមហ៊ុនទៅក៏ទៅជោគជ័យយួនយកដីអស់ទៅទីផុតទៅមិនជះវាតែមិនចឹងជោគជ័យហ៎អើដល់ពួកគេជោគជ័យក្នុងនេះទេស្មើវាមិនថាមិនដែរបាននិយាយធေါ်ប្រាប់ញោមហ្នឹងឯងតែនិយាយរឿងទស្សនៈអីសង្គមឯណាមិនគេកើតដូចយើងវាទៀបជាងគេមិនអើពើទេយុវជនខ្មែរយើងតាំងពីនៅជនបទដាក់ចិត្តខ្លួនឯងថិតខានខ្លួនឯងថាខ្លួនឯងត្រូវរៀនបានប្រាក់ខែម៉ាមើលតែប្រាក់ខែប៉ុណ្ណឹងល្មមចាយវាក្នុងសង្គមបាននេះសឹកទៅមើលថាប្រវត្តិការប្រពន្ធមួយមានឡាមានលុយស្អីស្អីចឹងសិនហើយចាំគិតសង្គមគេថាចឹងគ្រប់តែគ្នាគេថាបើយើងមិនទាន់មានអីខ្លួនយើងទៅជួយស្អីវាមួយយ៉ាងដែរតាប់ទៅណាបើយើងមានអីសោះនេះឲ្យយើងទៅជួយស្អីខ្លួនឯងទៅទេឡតសោះនេះទៅអញ្ចឹងវាពិបាកដែរបានតែពួកគេគិតយ៉ាងហើយគេធ្វើយ៉ាងសួរថាតឡប់មកជួយវិញអត់ទេទៅវិញយងទៅខ្លួនចង់ព្រោះមួយថ្ងៃមួយថ្ងៃលើតតអូនអើយប្រាក់ខែមកគ្រប់គ្រាន់ទឹកភ្លើងអីហើយថ្ងៃណាទៅបងគ្រូហើយថ្ងៃណាទៅថ្ងៃណាទៅហើយថ្ងៃណាទៅសន្យាមុនថ្ងៃណាទៅបានមកលះបងវិញកំពុងតែប្រមូលដើម្បីខ្លួនប្រមូលគ្រប់ផងប្រមូលដើម្បីឲ្យតែមកស្រួលខ្លួនមិនទាន់គ្រប់ផងហើយត្រូវលះវិញទៅរួចទេអត់ទេអញ្ចឹងបានថារៀបចប់ទៅ100សឹងតាំង100ទៅទៅពិបាកដែរមកសង្ឃឹមលើលោកហើយលោកមិនមានសេដ្ឋកិច្ចមិនបាច់ទំគិតគូរឿងបាយទឹកអ្នកស្រុកចាំស្រាច់ដល់ពេលលោកក៏ដូចអ្នកស្រុកដែរស្រាប់ទៅបានពន្ធមួយមានផ្ទះមានអីដល់ពេលគិតអញ្ចឹងមិនដឹងត្រូវនិយាយថាម៉េចទេបើទៅទាញគេទៅគេថាំងទាញដំណើរទៅដូចប្អូនឯងជីវិតតខេតខាមានអនាគតកៃដនទៅថ្ងៃណាមួយសឹកទៅបានឯស៊ីហើយវាចុកមាត់អញ្ចឹងបាក់ដែរទៅអញ្ចឹងហ่าតាមដឹងទៅថ្ងៃណាក៏ធ្វើទៅធ្វើក៏អត់មិនដឹងត្រូវទៅដាស់ទឿនយ៉ាងម៉េចទេព្រោះយើងវាមិនលើសគេជុំនិយាយរឿងជោគជ័យខ្ញុំក៏គេជេរទៀតឡាមុនគេថាអញនិយាយឆ្នាំបាយវាគេជេរតាមឆាតបន្តខ្ញុំមកសួរដល់បានអូខ្ញុំមានសួរម្ដងមិនងាយឃើញញោមសួរហ្នឹងឆ្លើយគាត់មួយហ្នឹងស្អីចេះនយោបាយមនុស្សយើងស្រាប់ថ្ងៃទៅកុំថាខ្មែរយើងទាំងអស់គឺខ្មែរខ្លះប្រទេសជួយអ្នកក្រលំបាកហេខ្ញុំបើទៅរិះអីចឹងទេបើសិនជាអាត្មាថាខ្មែរយើងទៅថាអញ្ចឹងឲ្យឈឺចាប់គ្រប់គ្នាត
ធម្មតាអ្នកដែលភ្ញាក់រលឹកហើយស្រាច់បើទោះថាយ៉ាងពួកគេក៏ឈឺដែរពួកគេដឹងខ្លួនថាអញអញធ្វើរឿងនឹងសាច់ទៅហើយហើយធ្វើយ៉ាងពេញទាំងហ្នឹងផងបើទោះជាណាណាថៃក៏បំពល់អញដែរខ្ញុំបាច់ទៅខ្វល់ថាត្រូវបែងចែកថាខ្មែរខ្លះអីទេគេដឹងថាយើងនឹងគេដឹងថាខ្លួនឯងទៅដឹងថាយើងធ្វើទៅហើយមិនចាំបាច់ត្រូវឈឺចាំគេថាទេបន្តែអាការថាថាខ្មែរខ្លះនឹងវាជាការទឿនឲ្យយើងវាគេថាឃើញថាយើងវានៅមានតិចអ្នកណាចូលប្រញាប់ឡើងអញ្ចឹងណាដល់ពេលយើងនិយាយថាខ្លះខ្លាំងអ្នកខ្លះគេថាអីមានអ្នកធ្វើអីតើនៅខ្លះតើដែលធ្វើបន្តែដល់ពេលយើងនិយាយថាខ្មែរយើងគិតប្រយោជន៍ទោះខ្លួនច្រើនណាស្ងាត់ទាំងអស់ដល់ពេលនោះវាធ្វើយើងចាប់ផ្ដើមគិតរឿងខ្លួនអញ្ចឹងញោមបាច់ភ័យទេញោមបញ្ញប់ជួយសង្គមពិតមែនហើយញោមទៅខ្វល់អីគេថាលោកអូនដែលមានការយល់ដឹងហើយនាំគ្នាក្រោកបន្ទាប់ពីក្រោកត្រូវបានបង្ក្រាបនិងមានការរើសអើងពីមនុស្សជុំវិញតើត្រូវដើរដោយវិធីបែបណាដើរតដែលនោះណាគេរើសអើងរើសទៅព្រោះថាត្រូវជ្រៀសពីការរើសអើងអត់ទេព្រោះថាតើតើយើងដើរយ៉ាងម៉េចដើម្បីកុំឲ្យខូចការយល់របស់មនុស្សអានឹងអូខេអានឹងអាចទៅថាបដូរវិធីតិចទៅអីការនិយាយរបស់យើងវាថាវាមិនបានឲ្យពួកគេយល់វាទៅជាបង្កើតភាពឆេះឆួលណាអានឹងយើងគួរភាសានេះឡើងហ្នឹងប៉ុន្តែថាងដើមមិនទៅកុំឲ្យគេរើសអើងពួកយើងធ្វើត្រូវហើយធ្វើមិនកុំឲ្យគេរើសអើងធ្វើមិនកុំឲ្យពួកមនុស្សដែលវាមិនចេះនៅរឿងអត់ទេត្រូវដើរបន្ថែមទៀតពួកពួកដែលរើសអើងពួកដែលអីដែលហ្នឹងវាអត់មានប្រយោជន៍ស្អីសម្រាប់ក្នុងកិច្ចការរបស់យើងទេអញ្ចឹងខ្ញុំត្រូវតាំងចិត្តឲ្យមុតហើយធ្វើតែទៅគ្រាន់ថាយើងបណ្ឌិតយ៉េខ្លាំងទៅថាវិធីរបស់យើងហ្នឹងគេឲ្យយោបល់ថាហេយើងធ្វើអញ្ចឹងដូចតាមសង្កេតមើលទៅដូចជាមាននាំមកនូវភាពប្រេះឆាយទៅវិញនេះមិនមែនឲ្យចម្រើនទេយើងគួរគិតប៉ុន្តែថាគេយើងធ្វើត្រូវមែនធ្វើនឹងត្រូវហើយប៉ុន្តែគេមិនសប្បាយចិត្តឬរបស់គេដូចអាត្មានិយាយអញ្ចឹងវាមានញោមមិនសប្បាយដែរយើងមិនសូវល្អដែរមានរឿងមានរ៉ាវតែធ្វើមិនឲ្យដេកអញ្ចឹងញោមមិនសប្បាយចិត្តក៏ដេកទៅធ្វើមិនអាត្មាក៏ធ្វើរឿងរបស់អាត្មាដែរគិតថារស់នៅក្នុងមួយថ្ងៃធ្វើប្រយោជន៍ផងមានប្រយោជន៍ស្អីម្យ៉ាងទៅជាកូនប្រុសខ្មែរយុវជនខ្មែរមួយដែរដែលមានគំរូប្រសងវិមុនជារៀមច្បងហើយត្រឡប់ទៅជាចៅម៉ាស៊ីនបានប្រយោជន៍សោះវាមិនទៅនៅមកវាយ៉ាងមានរឿងមានប្រយោជន៍ត្រូវធ្វើថាទៅញោមថាធ្វើយ៉ាងណាក៏ឲ្យមានអ៊ីសាប៉ណ្ណឹងសំតញោមជាស្រ័យផងញោមស្រីដែលសួរឲ្យនឹងសំនួរខាងក្រោមទៀតចាំមើលអាត្មាមើលលើក្រោយឲ្យនឹងឡាយនឹងឡាយទៅបើញោមមិនបានចូលមើលចាំអាត្មាស្ែឲ្យអញ្ចឹងញោមប៉ុន្តែឥឡូវហ្នឹងសូមសម្រាប់ប៉ណ្ណឹងហើយអាត្មានិយាយមកយូរហើយម្រើនប៉ូលីញោមចាំមានពេលក្រោយទៀតញោមចាំសួរនាំចា